ចាជាបន្តទៅទីនេះខ្ញុំនៅតែសូមអញ្ជើញលោកអ្នកបងប្អូននៅតែចូលរួមនៅក្នុងប្រវត្តិមានត្រង់ដោយការសរសើរដំកើងព្រះអង្គជាមួយនឹងបទចម្រៀងកាយវិការដោយក្រុមចម្រុះនៅបទចម្រៀងដែលមានចំណងជើងថាពីមួយថ្ងៃទៅមួយថ្ងៃចាសូមអញ្ជើញI'm not afraid to die.
ចាសសូមអរព្រះគុណព្រះអង្គជាបន្តទៅទៀតនេះនាងខ្ញុំមានកិត្តិយសសូមគ្រប់អញ្ជើញលោកជំទាវបណ្ឌិតកុកបូរ៉េនដែលលោកជំទាវបណ្ឌិតជាមេធាវីដែលចុះបញ្ជីនៅគណៈមេធាវីនៃព្រះរាជាណាចក្រកម្ពុជានិងជានាយិកានៃនាយកដ្ឋានផ្នែកកិច្ចការច្បាប់និងប្រតិបត្តិតាមនៃធនាគារឯកជនមួយចាសសូមគ្រប់អញ្ជើញលោកជំទាវដើម្បីឡើងចែកចាយព្រះបន្ទូលព្រះនៅពេលនេះជម្រាបសួរបងប្អូនទាំងអស់គ្នានៅក្នុងសេចក្តីស្រឡាញ់ជម្រាបសួរអ្នកគ្រូជម្រាបសួរបងប្អូនទាំងអស់គ្នាមុននឹងចាប់ផ្ដើមនេះខ្ញុំសូមអញ្ជើញបងប្អូនទាំងអស់គ្នាអធិដ្ឋានរួមគ្នាដោយនៅកំបុតកំពីបេត្រុសខ្សែទី1ជំពូក5ខ8ជំពូក5ខ8ដល់ខ11ខ្ញុំនឹងអានជូនខកំពីនេះសិនមុននឹងយើងចាប់ផ្ដើមអធិដ្ឋានទាំងអស់គ្នាពេត្រុសខ្សែទី1ចំពុក5ខ8ដល់ខ11ចោឲ្យដឹងខ្លួនហើយចាំយាមចោះព្រោះអរិយដែលជាខ្មាំងសត្រូវរបស់អ្នករាល់គ្នាវាតែងតាដើរក្រវ៉ែលទាំងក្រហមដូចជាសឹងដើម្បីនឹងរកអ្នកណាដែលវានឹងប្របាក់លេបបានចោតស៊ូនឹងវាដោយមានចិត្តជឿមាំមួនទាំងដឹងថាពួកបងប្អូនរបស់អ្នករាល់គ្នាដែលនៅក្នុងលោកីយ៍នេះគេកំពុងតែរងទុក្ខលំបាកដូចគ្នារីឯព្រះដ៏មានព្រះគុណសពគ្រប់ដែលទ្រង់បានហៅយើងរាល់គ្នាមកក្នុងសិរីល្អនៃទ្រង់ជំដល់នៅអស់កលជានិច្ចដោយព្រះយេស៊ូគ្រីស្ទដោយព្រះគ្រីស្ទយេស៊ូនោះសូមទ្រង់មេត្តាប្រោសឲ្យអ្នករាល់គ្នាបានគ្រប់លក្ខទាំងចម្រើនកម្លាំងហើយតាំងអ្នករាល់គ្នាឲ្យមាំមួនឡើងក្នុងខណៈក្រោយដែលបានរងទុក្ខបន្តិចសូមឲ្យទ្រង់បានសេរីល្អនិងប្រជេស្តានៅអកលជនិតជារៀងរៀបតទៅអាមែននៅក្នុងខគម្ពីរនេះខ្ញុំសូមអញ្ជើញបងប្អូនទាំងអស់គ្នាចាប់អារម្មណ៍ពាក្យថាទុកលំបាកគេបងពួកបងប្អូនរបស់អ្នករាល់គ្នាដែលនៅក្នុងលោកីយ៍នេះគេកំពុងតែរងទុកលំបាកដូចគ្នាដែរក៏ប៉ុន្តែព្រះដែលមានព្រះគុណសពគ្រប់ទ្រង់បានហៅយើងរាល់គ្នាមកក្នុងសេរីល្អនៃទ្រង់ដល់នៅអកលជនិតដោយព្រះគ្រីស្ទយេស៊ូវហើយដូច្នេះហើយខ្ញុំសូមអញ្ជើញបងប្អូនទាំងអស់គ្នាអធិដ្ឋានរួមគ្នាជាមួយខ្ញុំដែលនៅព្រះគម្ពីរនេះដើម្បីឲ្យយើងទាំងអស់គ្នាបានយកឈ្នះទៅលើគ្រប់ទាំងទុក្ខលំបាករបស់យើងព្រះបិតារបស់កូននៅក្នុងស្ថានសួគ៌ព្រះរាជបត្រានិងព្រះវិញ្ញាណដ៏បរិសុទ្ធប្រងាយកូនអរព្រគុណព្រះអង្គសម្រាប់ពេលវេលាឱកាសនេះដែលបងប្អូនទាំងអស់គ្នាដែលកូននិងបងប្អូនទាំងអស់គ្នាបានជួបជុំគ្នាដែលនៅព្រះនាមព្រះយេស៊ូវគ្រីស្ទបានជួបគ្នាដើម្បីស្ដាប់នៅព្រះបន្ទូលរបស់ព្រះអង្គដើម្បីសិក្សានៅព្រះបន្ទូលរបស់ព្រះអង្គដើម្បីចិញ្ចឹមគិតនៅព្រះបន្ទូលរបស់ព្រះអង្គព្រះអង្គឯងកូនដឹងថាអរិយវាតែងតែក្រវ៉ែលហើយក្រហឹមដូចជាសឹងនៅជុំវិញខ្លួនកូនទាំងអស់គ្នាក៏ប៉ុន្តែដោយនៅព្រះចេស្តារបស់ព្រះអង្គសេរីល្អរបស់ព្រះអង្គសូមឲ្យកូនទាំងអស់គ្នាបានយកឈ្នះនៅគ្រប់ទាំងការអាក្រក់ទាំងឡាយសូមឲ្យកូនទាំងអស់គ្នាផ្ដាច់នៅចំណងគ្រប់បែបយ៉ាងសូមឲ្យនៅទីនេះបានប្រកបតែនៅសេរីល្អរបស់ព្រះអង្គភាពបរិសុទ្ធរបស់ព្រះអង្គសូមឲ្យកម្មវិធីនៅព្រឹកនេះបានប្រកបទៅដោយព្រះគុណរបស់ព្រះអង្គហើយសូមឲ្យការចែកចាយរបស់កូនដូចជារបស់លោកគ្រូអ្នកគ្រូដតីទៀតនៅក្នុងកម្មវិធីទាំងមូលនេះបានប្រកបទៅដោយសេរីល្អនិងព្រះគុណរបស់ព្រះអង្គហើយសូមព្រះអង្គប្រោសប្រាសយើងខ្ញុំជាពិសេសប្រោសប្រាសកូនឲ្យដោយនៅព្រះនាមទ្រង់ដោយនៅព្រះបន្ទូលរបស់ព្រះអង្គកុំឲ្យកូនមានការបន្ថែមបន្ថយនៅពីនៅព្រះបន្ទូលរបស់ព្រះអង្គឡាយតែសូមឲ្យការទាំងនោះបានមកពី
ឋានដ៏ខ្ពស់បំផុតបានមកពីព្រះដ៏ខ្ពស់បំផុតវិញគុណអរព្រះគុណព្រះអង្គគុណសូមថ្វាយកម្មវិធីនៅព្រឹកនេះគុណសូមថ្វាយបងប្អូនរបស់គុណទាំងអស់គ្នាដាច់ដល់ព្រះនាមព្រះអង្គក្នុងព្រះនាមព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនខ្ញុំសូមបងប្អូនដែលមានស្លាយសូមបញ្ចាំងស្លាយរបស់ខ្ញុំខ្ញុំអញ្ជើញបងប្អូនទាំងអស់គ្នាអានព្រះគម្ពីរពេត្រុសជំពូក5ខ8ដល់ខ11ហើយសូមឲ្យចាប់អារម្មណ៍ពាក្យថាទុកលំបាកដោយសារតែប្រធានបទនៅព្រឹកនេះគឺយើងនឹងជជែកគ្នាយើងនឹងសិក្សាជាមួយគ្នានៅព្រះបន្ទូលរបស់ព្រះអង្គដែលតកតងទៅនឹងក្តីសង្ឃឹមក្នុងគ្រាទុកលំបាកមែនតើតើនៅក្នុងកម្មវិធីគឺយើងមានកម្មវិធីនៅថ្ងៃនេះគឺពាក្យច្រើនតកតងទៅនឹងរឿងការភ័យខ្លាចហើយនឹងការប្រែក្លាយនៃការភ័យខ្លាចរបស់យើងទៅជាជំនឿអ្នកណាក៏មានការភ័យខ្លាចការរស់នៅនៅក្នុងលោកីយ៍នេះយើងទាំងអស់គ្នាសុទ្ធតែមានការភ័យខ្លាចគ្រាន់តែការភ័យខ្លាចខ្លះតូចការភ័យខ្លាចខ្លះធំហើយថាតើយើងអាចប្រែក្លាយការភ័យខ្លាចទាំងនោះទៅជាសេចក្តីជំនឿដោយរបៀបណាហើយក្នុងខណៈដែលយើងរស់នៅក្នុងគ្រាទុក្ខលំបាកតើយើងអាចផ្លាស់ប្រែយើងអាចបណ្ដុះក្តីសង្ឃឹមនៅក្នុងគ្រាទុក្ខលំបាកនោះយ៉ាងដូចម្តេចបងប្អូនអាចឃើញនៅក្នុងរូបនៅក្នុងស្លាយហ្នឹងបងប្អូននឹងឃើញដីមិនមែនជាដីទេគឺជាថ្មដែលប្រេះក្រហែងបន្ទាប់មកមានផ្កាមកតងបានដុះចេញពីថ្មដែលប្រេះក្រហែងនោះគឺតំណាងឲ្យគ្រាទុក្ខលំបាកក៏ប៉ុន្តែនៅតែមានក្តីសង្ឃឹមនៅតែមានអំពីក្តីអំណរផ្កានោះនៅតែប្រឹងដុះនៅតែប្រឹងរីកឡើងនៅក្នុងនៅពីលើនៅលើពីលើដុំថ្មដែលប្រេះបែកក្រហាយនោះអញ្ចឹងយើងនឹងមើលទាំងអស់គ្នាថាតើព្រះអង្គចង់បង្រៀនយើងអំពីមេរៀននេះយ៉ាងដូចម្តេចហើយព្រះអង្គហើយនឹងមានការលើកទឹកចិត្តយ៉ាងណានៅក្នុងព្រះបន្ទូលរបស់ព្រះអង្គសម្រាប់យើងរាល់គ្នាសូមបន្តស្លាយទៅខាងមុខទៀតខ្ញុំមានរូបភាពមួយចំនួនមកបង្ហាញជូនបងប្អូនអំពីទុកលំបាកដែលកំពុងតែកើតឡើងនៅក្នុងពិភពលោកយើងនេះគឺមិនអរគុណព្រះអង្គដែលយើងនៅតែមានឱកាសនៅក្នុងការជួបជុំគ្នាយើងមានសេរីភាពនៅក្នុងការថ្វាយបង្គំព្រះអង្គយើងមានឱកាសអាចមកអង្គុយនៅទីនេះក្នុងខណៈដែលនៅតំបន់ភាគច្រើននៅទីកន្លែងមួយចំនួននៅលើពិភពលោកកំពុងតែរងទុក្ខលំបាកយ៉ាងខ្លាំងរងទុក្ខវេទនាយ៉ាងខ្លាំងបើសិនជាបងប្អូនក៏លេចទៅមើលរូបថតនៅចំកណ្ដាលរូបថតឡានតាមពិតទៅមានរូបថតដែលមើលទៅសាហាវនិងគួរឲ្យតក់ស្លុតក៏ប៉ុន្តែខ្ញុំសម្រេចថាជ្រើសរើសរូបថតមួយចំនួនមកបង្ហាញជូនបងប្អូននៅទីនេះរូបថតឡានដែលនៅចំកណ្ដាលហ្នឹងគឺជាឡានដែលត្រូវបានក្រមភារវៈជនចូលមកបាញ់សម្លាប់កាលពីថ្ងៃទី7ខែតុលាឆ្នាំ2023កន្លងទៅនៅប្រទេសអ៊ីស្រាអែលដោយសារក្រុមហាម៉ាស់ដែលជាក្រុមដែលស្អប់ជនជាតិអ៊ីស្រាអែលហើយមានបំណងចង់បំបាត់ជាតិអ៊ីស្រាអែលចេញពីផែនទីពិភពលោកគេបានចូលមកឈ្លានពានគេបានចូលមកដើម្បីសម្លាប់ដើម្បីរំលោភស្ត្រីដើម្បីចាប់សម្លាប់កូនក្មេងដើម្បីចាប់មនុស្សជាច្រើនយកទៅហើយបងប្អូនឃើញហើយថាគេចូលមកនៅក្នុងកន្លែងដែលមានមនុស្សកំពុងតែបើកឡានមនុស្សកំពុងតែនៅជាមួយគ្នាក៏ប៉ុន្តែគេបានមកសម្លាប់ដោយសារតែព្រឹត្តិការណ៍នេះនាំឲ្យមានបញ្ហាផ្សេងផ្សេងទៀតជាច្រើនហើយបងប្អូនជនជាតិអ៊ីស្រាអែលមិនមែនតែរងទុក្ខដោយសារតែសត្រូវតែមួយទេគឺសត្រូវជុំវិញខ្លួនបងប្អូនមើលរូបទី2គឺរូបកំជ្រួចអត់តែស្លាយមួយទៀតទេស្លាយនឹងដដែលរូបកំជ្រួចនោះបងប្អូនមិនមែនជា
កំជ្រួចដែលយើងបាញ់ដើម្បីអបអរទេរូបនេះគឺជាប្រព័ន្ធចាប់កំជ្រួចរបស់អ៊ីស្រាអែលដោយសារតែមានក្រុមមួយទៀតគឺគេហៅថាក្រុមហេសប៊ូឡាដែលនៅប្រទេសលីបង់ជាប់ជិតខាងជាមួយអ៊ីស្រាអែលដែរគេក៏មានបំណងចង់បំបត្តិជនជាតិអ៊ីស្រាអែលចេញពីផែនទីពិភពលោកហើយគេតែងតែបាញ់ផ្លោងនៅកំជ្រួចហើយជនជាតិអ៊ីស្រាអែលក៏មានប្រព័ន្ធការពារដែលទៅចាប់កំជ្រួចអស់ហ្នឹងហើយបំបែកកំជ្រួចអស់ហ្នឹងហើយបំផ្លាញវានៅលើអាកាសតែម្ដងហើយដោយសារតែព្រឹត្តិការណ៍ថ្ងៃទី7ខែតុលាឆ្នាំ2023ហ្នឹងគឺជនជាតិអ៊ីស្រាអែលក៏បានទៅសងសឹកនឹងក្រុមហាម៉ាស់ហ្នឹងដោយការធ្វើសង្គ្រាមនៅក្រុងកាហ្សារូបភាពអាគីដែលកំពុងតែឆេះហ្នឹងគឺក៏បានកើតឡើងនៅខែកាលពីខែមករាឆ្នាំ2024កន្លងទៅនេះទេហើយរូបភាពខាងឆ្វេងហើយនៅក្រោមគេហ្នឹងគឺជារូបភាពកាលពីខែតុលាឆ្នាំ2023កន្លងទៅឆ្នាំទៅហ្នឹងនៅទីក្រុងប៉ារីវិញដោយសារតែមានសង្គ្រាមរវាងសាសអ៊ីស្រាអែលជនជាតិអ៊ីស្រាអែលនិងក្រុមហាម៉ាស់ព្រមទាំងក្រុមហេសប៊ូឡាហេតុដូច្នេះហើយមានចលនាប្រជាជនដែលគេមិនពេញចិត្តនឹងអ៊ីស្រាអែលគេនាំគ្នាតវ៉ាដើម្បីជនជាតិប៉ាឡេស្ទីនហើយគេនាំគ្នាធ្វើបាតកម្មគេធ្វើហិង្សាគ្រប់បែបយ៉ាងបាតកម្មមិនមែនបាតកម្មអហិង្សាទេគឺបាតកម្មហិង្សាគេប្រព្រឹត្តអំពើហិង្សាគ្រប់បែបយ៉ាងគេមិនគេទាស់ទៅទាំងនឹងច្បាប់គេប្រឆាំងនឹងអាញាធរហើយគេនាំគ្នាប្រមូលផ្ដុំគ្នាដើម្បីវាយកំទេចអាគារដើម្បីចូលទៅសម្រុកទៅក្នុងហាងនៅប្រទេសបារាំងដើម្បីយករបស់របរពីក្នុងហាងនោះរូបមួយទៀតចំក្រោយគេគឺនៅខាងស្ដាំដៃយើងដូរប្រធានបទពីជនជាតិអ៊ីស្រាអែលទៅបន្តិចគឺជារូបភាពទាហានរបស់ជនជាតិអ៊ុយក្រែនបងប្អូនទាំងអស់គ្នាប្រហែលជាបានជ្រាបថាសង្គ្រាមរវាងរុស្ស៊ីនិងអ៊ុយក្រែនក៏មិនទាន់ចប់នៅឡើយហើយរូបភាពនេះគឺជារូបភាពនៃការធ្វើសង្គ្រាមនៅក្នុងរដូវរងាបងប្អូនឃើញធ្លាក់តកកហើយពួកគេត្រូវរត់នៅក្នុងព្រិលពួកគេត្រូវធ្វើសង្គ្រាមនៅក្នុងអាកាសធាតុដ៏សែនត្រជាក់ធ្វើឲ្យខ្ញុំឃើញរូបនេះហើយធ្វើឲ្យខ្ញុំនឹកឃើញទៅដល់ខគម្ពីរម៉ាថាយជំពូក24ខ20ដែលព្រះអង្គមានបន្ទូលថាត្រូវឲ្យអធិដ្ឋានដើម្បីកុំឲ្យឯងរត់នៅក្នុងរដូវរងាហើយបងប្អូនអាចសម័យឃើញថាការរត់នៅក្នុងរដូវដែលមិនរងានោះគឺហត់ណាស់ទៅហើយចុះទម្រាំតែរត់នៅក្នុងរដូវរងាទម្រាំតែការរត់នៅក្នុងរដូវដែលធ្លាក់ព្រិលធ្លាក់តកកហើយមានភាពរអិលហើយអាកាសធាតុដ៏សែនត្រជាក់តើការរត់នោះនឹងវេទនាប៉ុណ្ណាហើយការរត់ធម្មតាគឺអាចនឹងពិបាកចុះទម្រាំតែធ្វើសង្គ្រាមនៅក្នុងអាកាសធាតុដ៏សែនត្រជាក់នៅក្នុងព្រិលដែលកំពុងតែធ្លាក់មកហើយតើការនោះនឹងមានទុក្ខវេទនាយ៉ាងណាទៅខ្ញុំសូមអានជូននៅគម្ពីរម៉ាថាយជំពូក24ខ20ចូលអធិដ្ឋានសូមកុំឲ្យត្រូវរត់នៅរដូវរងាឬនៅថ្ងៃឈប់សម្រាកឡើយនេះគឺជាទុក្ខវេទនាមួយចំនួនដែលប្រជាជននៅលើពិភពលោកកំពុងតែជួបប្រទះសូមបន្តទៅស្លាយមួយទៀតនៅមិនទាន់ចប់ទេទុក្ខវេទនានៅជុំវិញពិភពលោកនេះរូបទី1នៅខាងឆ្វេងដៃហើយខាងលើបំផុតនឹងគឺជាភាពខ្ទេចខ្ទាំនៃទីក្រុងនៃភូមិមួយនៅប្រទេសក្បែរៗយើងនឹងគឺប្រទេសភូមាប្រទេសភូមាក៏កំពុងតែមានភាពជ្រួលច្របល់ដោយសារតែមានសង្គ្រាមស៊ីវិលហើយរវាងអ្នកកាន់កាប់ដែលជាក្រុមតេហ៊ានហើយនិងប្រជាជនដែលបះបោរ
រូបភាពនៅខាងលើខាងស្ដាំដៃនៅខាងលើដែលមានប្រជាជនមួយចំនួនហ្នឹងគឺជារូបភាពនៃការធ្វើបាតកម្មរបស់ជនជាតិបង់ក្លាដេសជនជាតិបង់ក្លាដេសបងប្អូនប្រហែលជាបានឮព័ត៌មានអន្តរជាតិថ្មីថ្មីនេះគឺនៅប្រទេសបង់ក្លាដេសគឺមានបាតកម្មប្រឆាំងនឹងរដ្ឋាភិបាលរហូតធ្វើឲ្យនាយករដ្ឋមន្ត្រីត្រូវចុះចេញពីតំណែងហើយរូបភាពនេះគឺបានកើតឡើងកាលពីខែកក្កដាឆ្នាំនេះឆ្នាំ2024នេះគឺជារូបភាពនៃក្រុមនិស្សិតបះបោដែលសម្រុកចូលទៅក្នុងគុកមួយហើយបានរំដោះអ្នកទោសចំនួន200នាក់មកហើយអ្នកទោសទាំងអស់នោះក៏បានចូលរួមជាមួយនឹងក្រុមបះបោនឹងដើម្បីធ្វើបាតកម្មហើយនៅក្នុងព័ត៌មានអ្នកដែលឈ្នះគឺតែងតែនិយាយថាពួកយើងឈ្នះហើយក៏ប៉ុន្តែតាមពិតទៅទាំងអស់គ្នាសុទ្ធតែជាអ្នកចាញ់ដោយសារតែនៅពេលដែលធ្វើបាតកម្មគឺគាត់បំផ្លាញអាគារគាត់បំផ្លាញទ្រព្យសម្បត្តិគាត់បំផ្លាញអ្វីៗនៅក្នុងប្រទេសគឺប្រទេសមួយដែលធ្លាប់តែសុខសប្បាយខ្លាយទៅជាប្រទេសដែលខ្ទេចខ្ទាំខ្លាយទៅជាប្រទេសដែលបាក់បែករូបភាពកណ្ដាលគេគឺជារូបភាពនៃប៉ោងប៉ោងតែមិនមែនប៉ោងប៉ោងដែលយើងបង្ហោះលេងទេគឺជារូបភាពបាឡុងរបស់កូរ៉េខាងជើងដែលបង្ហោះចូលមកកូរ៉េខាងត្បូងហើយបាឡុងទាំងអស់នោះនៅពេលដែលធ្លាក់មកគឺប្រជាជនអត់ហ៊ានទៅប៉ះទេអាជ្ញាធរប្រាប់ប្រជាជនថាកុំឲ្យប៉ះខ្លាចមានអ្វីដែលគ្រោះថ្នាក់តែនៅពេលដែលអាជ្ញាធរគេចូលទៅដើម្បីបើកថាអ្វីដែលនៅក្នុងកញ្ចប់ដែលបាឡុងត្រូវបានបង្ហោះពីកូរ៉េខាងជើងមកកូរ៉េខាងត្បូងគឺរកសត្វខើតែសម្រាមនិងលាមកសត្វដាក់សត្វតែសម្រាមនិងលាមកសត្វឲ្យបង្ហោះបាឡុងជាច្រើនពាន់បាឡុងដើម្បីបង្ហោះពីកូរ៉េខាងជើងឲ្យធ្លាក់នៅក្នុងទឹកដីរបស់កូរ៉េខាងត្បូងហើយបើសិនជាប្រទេសពីរនេះពិតជាប្រឈមមុខដាក់គ្នាខាងផ្នែកយោធាមែននោះនឹងមានមហន្តរាយកើតឡើងដោយសារតែយើងដឹងទាំងអស់គ្នាថាកូរ៉េខាងជើងគាត់កំពុងគាត់មានអាវុធបរិមាណូនៅក្នុងដៃនេះមិនទាន់ចប់ទេគឺនេះតកតងទៅនឹងចម្បាំងសង្គ្រាមសាសមួយលើគ្នាទាស់នឹងសាសមួយឬសាសគ្នាឯងលើគ្នាទាស់នឹងសាសគ្នាឯងសូមបន្តទៅស្លាយមួយទៀតរូបភាពខាងលើទី1ខាងឆ្វេងដៃគឺជារូបភាពនៃការបាក់អាគារហ្នឹងគឺក្លាប់ដោយសារតែការរញ្ជួយដីកាលពីថ្ងៃ1ខែ1ឆ្នាំ2024នៅប្រទេសជប៉ុនរូបភាពខាងក្រោមនោះដែរគឺថ្មីថ្មីនេះមែនតើនៅខែសីហានេះឯងដើមខែសីហាឆ្នាំ2024នេះក៏មានកក្រើកដីនៅប្រទេសជប៉ុនឃើញផ្ទះទាំងមូលត្រូវបានរលំចុះហើយក៏មានការព្រមានដោយអាជ្ញាធរឧតុនិយមរបស់ជប៉ុនថានៅពេលបន្តិចទៀតនឹងមានរញ្ជួយដីដ៏ធំគឺលទ្ធភាពដែលអាចនឹងកើតឡើងមានរហូតដល់70ទៅ 80% ថានឹងមានការរញ្ជួយដីដ៏ធំដែលកើតឡើងក្នុងរយៈ100ទៅ200ឆ្នាំម្ដងហើយធំជាងការរញ្ជួយដីកាលពីឆ្នាំ2011ទៅទៀតការរូបភាពនៅខាងស្ដាំដៃគេដែលមានរូបទឹកហ្នឹងគឺជារូបភាពនៃស៊ូណាមីនៅប្រទេសជប៉ុនឬក៏រលកយក្សនៅប្រទេសជប៉ុនកាលពីឆ្នាំ2011ខែមីនាឆ្នាំ2011ដែលពេលនោះរូបខ្ញុំនិងគ្រួសារខ្ញុំព្រមទាំងកូនតូចរបស់ខ្ញុំយើងនៅប្រទេសជប៉ុននៅឡើយនៅពេលដែលមានព្រឹត្តិការណ៍នោះកើតឡើងហើយបើសិនជាអ្វីដែលគេកំពុងតែព្យាករទុកនឹងកើតឡើងមែននោះវានឹងធំជាងអ្វីដែលបានកើតឡើងនៅឆ្នាំ2011នោះទៅទៀតកាលពីឆ្នាំ2011មានមនុស្សស្លាប់ប្រហែលជាខ្ទង់18,000នាក់ក៏ប៉ុន្តែបើសិនជាព្រឹត្តិការណ៍ដ៏ធំដែលគេកំពុងតែព្យាករនេះបានកើតឡើងមែននោះនឹងមានមនុស្សស្លាប់រាប់សែននាក់ហើយដូច្នេះហើយប្រទេសជប៉ុនកំពុងតែស្ថិតនៅក្នុងការព្រមានថានឹងអាចកើតឡើងនៅគ្រោះមហន្តរាយដ៏ធំក្នុងរយៈ100ទៅ200ឆ្នាំ
រូបភាពខាងក្រោមហើយនៅកណ្ដាលគេបងប្អូនឃើញមានដីមានភ្លើងមានមនុស្សនឹងគឺជារូបភាពនៃសោកនាដកម្មនៅប្រទេសឥណ្ឌានៅពេលដែលមានជំងឺ COVID ឆ្នាំ2021រូបភាពនេះកើតឡើងនៅឆ្នាំ2021ដែលប្រទេសឥណ្ឌាពោពេញទៅដោយទីបូជាសពទីកប់សពនៅគ្រប់ទីកន្លែងដោយសារតែការឆ្លងរាលដាលនៃជំងឺ COVID-19 ហើយយើងទាំងអស់គ្នានៅទីនេះក៏បានឆ្លងកាត់ពេលវេលាដ៏លំបាកនៅក្នុងការឆ្លងរាលដាលនៅក្នុងអំឡុងពេលនៃការឆ្លងរាលដាលជំងឺ COVID-19 នោះដែរជំងឺមួយទៀតដែលកំពុងតែនាំឲ្យមានក្តីកង្វល់នៅលើពិភពលោកគឺរូបភាពនៅខាងស្ដាំដៃហើយនៅខាងលើគេហ្នឹងគឺជារូបភាពនៃជំងឺអុតស្វាយើងធ្លាប់តែឮជំងឺអុតស្វាយកាលពីមុនណាហើយក្មេងៗបានចាក់ថ្នាំវ៉ាក់សាំងអុតស្វាយអីអញ្ចឹងទៅខ្ញុំផ្ទាល់ក៏ធ្លាប់កើតអុតស្វាយខ្លួនឯងកាលពីនៅក្មេងៗដែរក៏ប៉ុន្តែឥឡូវនេះមិនមែនអុតស្វាយទេគឺជាអុតស្វាហើយនេះគឺជារូបភាពមានរូបភាពដែលពិបាកមើលជាងនឹងទៅទៀតក៏ប៉ុន្តែខ្ញុំសម្រាប់ចិត្តជ្រើសរើសយកតែរូបភាពនេះដែលបង្ហាញតែខ្នងកូនក្មេងហ្នឹងគឺកើតឡើងនៅកន្ទួលរមាស់ដំបៅនៅលើស្បែកហើយវាឆ្លងតាមរយៈការប៉ះពាល់ដោយផ្ទាល់អរគុណព្រះអង្គលើកនេះមិនមែនប៉ះពាល់ដោយផ្លូវដង្ហើមទៀតទេបើសិនជាជំងឺនេះប៉ះពាល់ដោយផ្លូវដង្ហើមមែននោះយើងនឹងពិបាកមិនសារទៀតហើយក៏ប៉ុន្តែជំងឺនេះគឺប៉ះពាល់ដោយការឆ្លងដោយសារការប៉ះពាល់ដោយផ្ទាល់ហើយយើងអាចជៀសវាងបានយើងអាចកាត់បន្ថយលទ្ធភាពនៃការឆ្លងជំងឺបានដោយសារការឧស្សាហ៍លាងដៃឧស្សាហ៍សម្អាតខ្លួនហើយកុំប៉ះពាល់ផ្ទាល់ជាមួយនឹងអ្នកមានជំងឺជំងឺនេះបានឆ្លងមកដល់ប្រទេសហ្វីលីពីនប្រទេសថៃនៅក្បែរយើងហើយរូបភាពចុងក្រោយគេនៅខាងលើកណ្ដាលគេនឹងគឺជារូបភាពនៃដីបែកក្រហែងដោយសារតែការប្រែប្រួលអាកាសធាតុម្សិលមិញខ្ញុំទៅតែលើព័ត៌មានអំពីការព្រមានរបស់អង្គការសហប្រជាជាតិតកតងទៅនឹងការឡើងកម្ពស់ទឹកសមុទ្រហើយកោះមួយចំនួននៅមហាសមុទ្រអាចនឹងត្រូវលិចលង់អាចនឹងត្រូវបាត់ពីផែនទីនៅក្នុងអំឡុងពេលប្រមាណឆ្នាំទៀតដោយសារតែការរលាយទឹកកកហើយការរលាយទឹកកកធ្វើឲ្យទឹកកម្ពស់ទឹកនៅលើសមុទ្រកាន់តែកើនឡើងក៏ប៉ុន្តែកន្លែងខ្លះកម្ពស់ទឹកកាន់តែកើនឡើងមានទឹកច្រើនក្នុងខណៈដែលកន្លែងខ្លះវិញគឺអត់រីងទឹកអស់ដីបែកក្រហែងធ្វើរបរកសិកម្មមិនបានបងប្អូនដែលប្រកបរបរកសិកម្មឬក៏ធ្វើការងារពាក់ព័ន្ធនឹងកសិកម្មប្រហែលជាជ្រាបច្បាស់ហើយថាពីមួយថ្ងៃទៅមួយថ្ងៃការបង្កបង្កើនផលកាន់តែធ្លាក់ទៅធ្លាក់ទិន្នផលកាន់តែធ្លាក់ទៅធ្លាក់ទៅនៅផ្ទះខ្ញុំមានការដាំបន្លែមានការដាំផ្លែឈើមួយចំនួនក៏ប៉ុន្តែយើងក៏ដឹងថាវាពិបាកនៅក្នុងការបង្កបង្កើនផលទោះតែយើងប្រើជីបន្ថែមឬក៏អីបន្ថែមបើសិនជាយើងពឹងតែលើដីយើងពឹងតែលើអាកាសធាតុគឺទិន្នផលនោះកាន់តែធ្លាក់ទៅធ្លាក់ទៅហើយបើសិនជាទិន្នផលកសិកម្មកាន់តែធ្លាក់ទៅតើនៅមានអីកើតឡើងគឺយើងទាំងអស់គ្នានឹងខ្វះអាហារអាហារនឹងឡើងថ្លៃអាហារនឹងឡើងថ្លៃហើយយើងនឹងពិបាកនៅក្នុងការមានលទ្ធភាពនៅក្នុងទិញអាហារបរិភោគហើយដូច្នេះហើយនេះគឺជាការមួយចំនួនដែលខ្ញុំសូមជួយរំលឹកបងប្អូនពូខ្ញុំដឹងថាបងប្អូនប្រហែលជាជ្រាបរឿងនេះច្បាស់ឬក៏ច្បាស់ជាងខ្ញុំទៅទៀតក៏ប៉ុន្តែនេះជាការរំលឹកគ្នាទៅវិញទៅមកថាពិភពលោកកំពុងតែស្ថិតនៅក្នុងគ្រាទុក្ខលំបាកគ្រាទុក្ខលំបាកដោយសារអីសូមបន្តទៅស្លាយមួយទៀតស្ដាប់ទៅដូចជាប្រហែលប្រហែលរឿងអស់ហ្នឹងស្ដាប់ទៅដូចជាប្រហែលប្រហែលហ៎បងប្អូនប្រហែលមានចម្បាំងមានអំណត់មានជំងឺមានកក្រើកដីស្ដាប់ទៅដូចប្រហែលប្រហែលនៅកន្លែងណាដល់តែទៅជាធ្លាប់លឺច្រើនដងទៀតគឺនៅក្នុង
ខកំបត្តិកំពីម៉ាថាយចំពុក24ខ6ដល់ខ14ខ្ញុំសូមអានជូននៅកំពីម៉ាថាយចំពុក24ចាប់ពីខ6តទៅអ្នករាល់គ្នានឹងឮនិយាយពីចម្បាំងនឹងដំណឹងពីចម្បាំងនោះកុំឲ្យមានចិត្តថប់បារម្ភឡើយត្បិតការទាំងនោះត្រូវតែមកដល់តែនោះពុំទាន់ដល់ចុងបំផុតនៅឡើយទេពីព្រោះសាសមួយនឹងលើគ្នាទាស់នឹងសាសមួយនគរមួយទាស់ទៅនគរមួយហើយនឹងកើតមានអំណត់ជំងឺអាសន្នរោគនិងកក្រើកដីនៅកន្លែងផ្សេងផ្សេងតែការទាំងនោះជាដើមចោមនៃសេចក្តីទុកទេគ្រានោះគេនឹងបញ្ជូនអ្នករាល់គ្នាទៅឲ្យមានសេចក្តីវេទនាព្រមទាំងសម្លាប់អ្នករាល់គ្នាហើយគ្រប់ទាំងសាសនឹងស្អប់អ្នករាល់គ្នាដោយព្រោះឈ្មោះខ្ញុំនៅគ្រានោះមនុស្សជាច្រើននឹងរវៀតចិត្តចេញគេនឹងបញ្ជូនគ្នាហើយនឹងស្អប់គ្នាទៅវិញទៅមកក៏នឹងមានហោរាคล้ายๆជាច្រើនកើតឡើងនាំឲ្យមនុស្សជាច្រើនវង្វេងដែររួចដោយព្រោះការទទឹងច្បាប់នឹងចម្រើនជាច្រើនឡើងបានជាសេចក្តីស្រឡាញ់របស់មនុស្សជាច្រើននឹងរសាយអស់ទៅតែអ្នកណាដែលកាន់ខ្ជាប់ដរាបដល់ចុងបំផុតវិញអ្នកនោះនឹងបានសង្គ្រោះដំណឹងល្អនេះដែលសម្ដែងពីនគរនឹងត្រូវប្រកាសប្រាប់ទូទៅនៅគ្រប់ក្នុងលោកីទុកជាទីបន្ទាល់ដល់អស់ទាំងសាសនោះទើបនឹងបានដល់ចុងបំផុតគឺសូមឲ្យយើងទាំងអស់គ្នាបានអានម្ដងទៀតនៅខ13តែអ្នកណាដែលកាន់ខ្ជាប់ដរាបដល់ចុងបំផុតវិញអ្នកនោះនឹងបានសង្គ្រោះយើងដឹងហើយថាការទាំងអស់នេះនឹងកើតឡើងត្រូវដូចអ្វីដែលខ្ញុំរៀបរាប់មិញឯងបងប្អូនចម្បាំងសាសមួយលើគ្នាទាស់នឹងសាសមួយនគរមួយទាស់នឹងនគរមួយអំណត់ការកើតឡើងនៅកម្ដៅការប្រែប្រួលអាកាសធាតុធ្វើឲ្យទិន្នផលនៃការផលិតធ្លាក់ចុះជំងឺគ្រប់បែបយ៉ាងដែលឆ្លងគ្នាពីមុនគឺឆ្លងពីតែគ្នាឯងនៅក្បែរក្បែរគ្នាឥឡូវឆ្លងពីប្រទេសមួយពីទៅប្រទេសមួយពីទ្វីបមួយទៅទ្វីបមួយក៏ក្រើកដីក៏ក្រើកដីដែលខ្ញុំលើកឡើងមិញតែនៅប្រទេសជប៉ុនហ្នឹងណាក៏ប៉ុន្តែនៅគ្រប់ទីកន្លែងនៅទូគីដែលក៏ក្រើកដីកាលពីឆ្នាំ2023កន្លងទៅស្លាប់មនុស្សអស់ជាច្រើនអ្នកជប៉ុនគឺជាប្រទេសដែលមានការក្រើកដីច្រើនជាងគេបំផុតនៅលើពិភពលោកបើតាមស្ថិតិរបស់អាញាធរអតនិយមរបស់គេគឺគេនិយាយថាប្រទេសជប៉ុនមានការកក្រើកដីប្រហែលជា 1,500 ដងក្នុងមួយឆ្នាំហើយដូច្នេះហើយមួយថ្ងៃគឺកក្រើករាល់ថ្ងៃតែម្ដងមួយថ្ងៃមិនដឹងជាប្រមាណដងទេគ្រាន់តែពេលខ្លះយើងមានអារម្មណ៍ថាអូកក្រើកមែនពេលខ្លះយើងអត់មានអារម្មណ៍ទេតែស្អាតកក្រើកតែខាងក្រោមដីឯណោះហើយយើងអត់ដឹងទេហើយផ្ទះនៅប្រទេសជប៉ុនភាគច្រើនសង់របៀបដែលមានរសើរនៅក្នុងការការពារពីគ្រោះរញ្ជួយដីបើសិនជាគ្រោះរញ្ជួយដីទូចទូចធម្មតាផ្ទះជប៉ុនអត់ដួលទេតើតែរញ្ជួយខ្លាំងទៅផ្ទះនឹងដួលគឺគេមានការក្រងទុកគេមានការត្រៀមរៀបចំរួចជាស្រេចចុះសម័យមើលបើសិនជាកក្រើកដីនោះមិនកើតឡើងនៅប្រទេសជប៉ុនកើតឡើងនៅប្រទេសណាផ្សេងវិញឧទាហរណ៍ថានៅទូគីកាលពីឆ្នាំ2023 7.8 Richter គឺស្លាប់មនុស្សអស់ចំនួន50,000 នាក់ជាងនៅប្រទេសជប៉ុនបើប៉ុណ្ណឹងស្លាប់យ៉ាងច្រើនប្រហែល100នាក់អីទេគឺជប៉ុនមានការត្រៀមទុកចុះបើសិនជារឿងនោះកើតឡើងនៅប្រទេសយើងវិញឬក៏កើតឡើងនៅជុំវិញយើងវិញថ្ងៃមុនឬព័ត៌មានថាកើតឡើងនៅប្រទេសវៀតណាមនៅប្រទេសដែលมันមានការត្រៀមរៀបចំសម្រាប់ការរញ្ជួយដីតាមមហន្តរាយនឹងទៅជាយ៉ាងណាសំអប់ការស្អប់គ្នាទៅវិញទៅមក
កាត់ឡើងពីការស្អប់ជាតិសាសន៍មួយស្អប់ជាតិសាសន៍មួយឧទាហរណ៍ដូចជាអ៊ីស្រាអែលអញ្ចឹងគឺមានសាសន៍ផ្សេងដែលស្អប់អ៊ីស្រាអែលហើយចង់បំបត្តិអ៊ីស្រាអែលចេញពីពិភពលោកតែម្ដងហើយក៏មានសាសន៍ផ្សេងទៀតស្អប់សាសន៍ផ្សេងទៀតដែលបណ្ដោះគំនិតពេលដែលកូនកើតមកងាមកនិយាយប្រាប់កូនថាកុំចូលចិត្តសាសន៍ហ្នឹងកុំចូលចិត្តជនជាតិហ្នឹងគឺបង្កើតនៅសម្អប់រវាងជាតិសាសន៍ក្នុងគណៈដែលយើងទាំងអស់គ្នាសុទ្ធតែជាមនុស្សដូចគ្នាហើយបង្កើតឲ្យមានការសម្អប់រវាងគ្នាទៅវិញទៅមកហង្សាសម្លាប់ការតតឹងច្បាប់ឧទាហរណ៍ដូចជាក្រុមបាតកោដែលលែងស្ដាប់បង្គាប់អាជ្ញាធរដែលលែងស្ដាប់បង្គាប់អ្នកណាហើយធ្វើការតតឹងច្បាប់មួយចំនួនទៅដុតផ្ទះទៅដុតអគារទៅចូលទៅយកអីវ៉ាន់នៅក្នុងហាងហើយនឹងចុងក្រោយខ្ញុំមិននិយាយច្រើនទេតកតូនទាំងហោរាខ្លែងខ្លាយដោយសារតែយើងទាំងអស់គ្នាសុទ្ធតែបានទទួលមេរៀនច្រើនហើយតកតងទៅនឹងហោរាខ្លែងខ្លាយនេះឯងស្របមកវិញគឺពិភពលោកកំពុងស្ថិតនៅក្នុងគ្រាទុក្ខលំបាកទុក្ខលំបាកតាំងពីយូរមកហើយគ្រាន់តែថាពេលខ្លះយើងមិនទាន់បានឮក៏ប៉ុន្តែនៅក្នុងព្រះគម្ពីរព្រះអង្គមានបន្ទូលថានៅក្នុងព្រះគម្ពីរព្រះអង្គមានបន្ទូលថាអ្នករាល់គ្នានឹងឮនិយាយពីចម្បាំងពីមុនក៏មានចម្បាំងដែរតែពេលខ្លះយើងមិនទាន់បានឮតែឥឡូវយើងឮហើយយើងឃើញតាំងពីផ្នែកទៀតតាមរយៈប្រព័ន្ធផ្សព្វផ្សាយផ្សេងផ្សេងពីមុនយើងធ្លាប់តែឮការខ្ញុំនៅតូចតូចធ្លាប់តែឮព័ត៌មានអន្តរជាតិតែគេលើកឡើងពីប្រទេសនេះច្បាំងនឹងប្រទេសនោះហើយជួនកាលឮតាមរ៉ាឌីយ៉ូឬក៏ឃើញទូរទស្សន៍ខ្លះខ្លះក៏ប៉ុន្តែឥឡូវនេះអ្នកណាក៏អាចមើលព័ត៌មាននឹងបានឃើញដូចគ្នាហើយចូលទៅក្នុងកាន់តែដូចនៅក្នុងខគម្ពីរថាអ្នករាល់គ្នានឹងឮពីចម្បាំងអ្នករាល់គ្នានឹងឮនិយាយពីចម្បាំងនិងដំណឹងពីចម្បាំងក៏ប៉ុន្តែព្រះអង្គមានបន្ទូលថាកុំឲ្យមានចិត្តថប់បារម្ភឡើយព្រោះការទាំងនោះនឹងកើតឡើងនេះគឺជាទុក្ខលំបាកដែលកំពុងតែកើតឡើងជាទូទៅចុះផ្ទាល់ខ្លួនយើងវិញទុក្ខលំបាកមានខាងក្រៅផ្នែកខាងក្រៅនឹងទុក្ខលំបាកផ្ទាល់ខ្លួនរបស់យើងតើទុក្ខលំបាកផ្ទាល់ខ្លួនរបស់យើងកំពុងមានអ្វីជួនកាលយើងអាចនឹងគិតថាអ្នកអាហ្នឹងរឿងរបស់ប្រទេសគេទេរឿងរបស់ពិភពលោកទេមិនប៉ះពាល់មិនពាក់ព័ន្ធនឹងខ្ញុំឡើយអញ្ចឹងហេតុអីខ្ញុំទៅខ្វល់រឿងអស់នោះក៏ប៉ុន្តែឥឡូវនេះដោយសារតែចលនានៃសកលភាវូបនីយកម្មរឿងដែលកើតឡើងនៅកន្លែងមួយតែងតែប៉ះពាល់ទៅដល់កន្លែងមួយទៀតនៅពេលដែលថវិកាជាច្រើនត្រូវបានយកទៅបំពាក់បំពន់នៅក្នុងការទិញអាវុធការផលិតអាវុធជាជាងយកទៅបំពាក់បំពន់នៅក្នុងការស្រាវជ្រាវនៅក្នុងការផលិតចំណីអាហារឬក៏ការជាបាជំងឺរបស់មនុស្សតើនឹងប៉ះពាល់ទៅដល់អ្នកណាខ្លះហើយទាំងអស់គ្នានឹងរងការប៉ះពាល់ពីការទាំងអស់នោះសូមបន្តទៅស្លាយមួយទៀតខ្ញុំសូមបញ្ចប់គ្រាទុក្ខលំបាកនៅតពន់នឹងពិភពលោកឥឡូវចូលមកខ្លួនយើងវិញតើតើខ្លួនយើងនេះតើកំពុងតែរងទុក្ខលំបាកដែរឬអត់ព្រោះនៅក្នុងគ្រានៃទុក្ខលំបាកដែរឬអត់ជួនកាលនៅខាងក្រៅអត់មានបញ្ហាអីទេក៏ប៉ុន្តែក្នុងខ្លួនយើងនឹងគឺកំពុងតែដូចរងនៅកំជ្រួចរបស់ពួកឧទាម Hezbollah អញ្ចឹងពេលខ្លះនៅខាងក្រៅអត់អីទេរីករាយធម្មតាក៏ប៉ុន្តែខាងក្នុងវិញដូចជាកំពុងតែរងនៅក្របបែកបរិវណ្ណោមួយអញ្ចឹងតើមានពេលដែលមានអារម្មណ៍បែបហ្នឹងដែរឬអត់ខាងក្នុងរបស់យើងយើងអាចនឹងជួបបញ្ហាជាច្រើនហើយជាពិសេសមនុស្សស្រីមនុស្សស្រីមានបញ្ហាជាច្រើនដែលពេលខ្លះមនុស្សប្រុសមិនយល់ហើយមានតែយើងឯងនៅក្នុងខ្លួនយើងមានអ្វីខ្លះឧទាហរណ៍ថាបញ្ហាហិរញ្ញវត្ថុតើបងប្អូនកំពុងតែជួបប្រទះនឹងបញ្ហាហិរញ្ញវត្ថុដែរឬអត់
មិននឹងនិយាយពីរឿងពិភពលោកពីរឿងអំណត់ពីរឿងសេដ្ឋកិច្ចតើវាប៉ះពាល់ដល់យើងផ្នែកសេដ្ឋកិច្ចដែរឬអត់ខ្ញុំជឿថាតិចឬច្រើនគឺសុទ្ធតែរងការប៉ះពាល់ដោយសារតែការប្រែប្រួលអាកាសធាតុដោយសារតែបញ្ហាដែលមានសង្គ្រាមដោយសារតែបញ្ហាសេដ្ឋកិច្ចនាំឲ្យសេដ្ឋកិច្ចធ្លាក់ចុះហើយយើងទាំងអស់គ្នាអាចនឹងរងការប៉ះពាល់ជួនកាលមិនមែនរឿងសេដ្ឋកិច្ចរបស់ប្រទេសជាតិទាំងមូលទេគឺសេដ្ឋកិច្ចគ្រួសាររបស់យើងថាវិការផ្ទាល់ខ្លួនរបស់យើងដែលកំពុងមានទុកលំបាកដែលកំពុងមានការប៉ះពាល់ការឈឺចាប់ការឈឺចាប់មានទាំងការឈឺចាប់ខាងផ្នែករាងកាយការឈឺចាប់ទាំងផ្នែកផ្លូវចិត្តជាពិសេសស្ត្រីរបស់យើងខ្ញុំជឿថាការឈឺចាប់ដែលពិបាកបំផុតនៅពេលដែលយើងទំងន់នៅពេលដែលយើងមានកូននៅពេលដែលយើងបង្កើតកូនឬក៏នៅពេលដែលយើងសូម្បីតែការឈឺចាប់ជាប្រចាំរបស់យើងហ្នឹងក៏ពិបាកនឹងនិយាយឲ្យនរណាម្នាក់បានយល់ពីការឈឺចាប់នោះហើយរាងកាយរបស់យើងក៏អាចនឹងរងនៅការឈឺតិចឬក៏ច្រើនខ្ញុំជឿថាពីមួយថ្ងៃទៅមួយថ្ងៃគឺយើងមានតែមានការឈឺចាប់នោះទុកព្រួយទុកព្រួយថាតើបងប្អូនកំពុងតែមានទុកព្រួយរឿងអីខ្លះទុកព្រួយអាចកើតមកពីខាងក្រៅឬក៏យើងខ្លួនឯងទុកព្រួយសូម្បីតែគេមិនធ្វើអីឲ្យយើងក៏យើងមានការទុកព្រួយឬក៏គេមិននិយាយរស់យើងក៏យើងកើតទុកព្រួយហើយសត្វម្នាក់ម្នាក់ខ្ញុំជឿថាសត្វតែមានបញ្ហាអស់នឹងនៅក្នុងខ្លួនគ្រប់គ្នាបញ្ហានៅក្នុងទំនាក់ទំនងពួកស្ត្រីយើងមិនមែនរស់នៅតែឯងបើសិនជាយើងរស់នៅក្នុងព្រៃដាច់តែឯងតែម្ដងតែនៅតែមានបញ្ហាទំនាក់ទំនងជាមួយនឹងសត្វនៅក្នុងព្រៃដដែលតែតែយើងរស់នៅជាសហគមន៍គឺយើងតែងតែមានបញ្ហាទំនាក់ទំនងព្រោះតែសារតែអីដែលសារតែការគិតរបស់យើងខុសពីការគិតរបស់គេហើយជួនកាលការនិយាយស្ដីរបស់យើងខុសពីការនិយាយស្ដីរបស់គេហើយមិនយល់គ្នាធ្វើឲ្យមានបញ្ហានៅក្នុងទំនាក់ទំនងទំនាក់ទំនងអាចជាទំនាក់ទំនងរវាងប្ដីនិងប្រពន្ធទំនាក់ទំនងឪពុកនិងម្ដាយម្ដាយនិងកូនឪពុកនិងកូនបងនិងប្អូនហើយទំនាក់ទំនងរវាងមិត្តភ័ក្ដិឬក៏ពេលខ្លះសូម្បីតែទំនាក់ទំនងនៅក្នុងព្រះវិហារនៅក្នុងក្របបងប្អូនរួមជំនឿជាមួយគ្នាក៏មានដែរបញ្ហានៅក្នុងការងារបើសិនជាបងប្អូនជាអ្នកប្រកបការងារបងប្អូនជាអ្នករកស៊ីគឺតែងតែជួបនៅបញ្ហាជៀសមិនផុតនៅក្នុងការងារជួនកាលយើងក៏ stress ពេលខ្លះយើងក៏មិនសប្បាយចិត្តពេលខ្លះការងារនោះវាធ្ងន់ពេកឬក៏ពេលខ្លះអ្នកខ្លះសូម្បីតែការងារស្រាលពេកក៏ពិបាកចិត្តដែរដោយសារតែមើលទៅដូចជាមិនស័ក្តិសមនឹងអ្វីដែលគេឲ្យមកយើងសោះការងារតិចពេកអញ្ចឹងយើងតែងតែមានបញ្ហាទាំងអស់នោះបញ្ហានៅក្នុងគ្រួសារគឺជាបញ្ហាដែលសំខាន់ដែលស្ត្រីភាគច្រើនជួបប្រទះបញ្ហានៅក្នុងគ្រួសារកូនមិនស្ដាប់បង្គាប់ឬមួយក៏បងប្អូនមិនត្រូវគ្នាឬមួយក៏ទំនាក់ទំនងរវាងប្ដីប្រពន្ធមានបញ្ហាឬមួយក៏បងប្អូនសាច់ញាតិមានបញ្ហាគឺសុទ្ធតែជាអ្វីដែលយើងរាប់បានថាជាទុកលំបាកនៅក្នុងជីវិតរបស់ស្ត្រីបរោះក៏ដូចគ្នាបរោះក៏មានទុកលំបាកតាមបែបរបស់គាត់យើងស្ត្រីក៏មានទុកលំបាកតាមបែបរបស់យើងព្រោះថាពេលខ្លះយើងត្រូវនិយាយគ្នាថាទុកលំបាកយើងជួនកាលទុកលំបាកដែលយើងមានខាងបរិះគាត់មើលអត់ឃើញជាទុកលំបាកតែទុកលំបាករបស់បរិះខាងស្ត្រីនេះមើលអត់ឃើញថានោះជាទុកលំបាកហើយដូច្នេះហើយតើតែយើងយល់គ្នាទៅវិញទៅមកតើបងប្អូនកំពុងតែជួបទុកលំបាកទាំងអស់នេះដែរឬអត់ហើយអ្វីគឺជាចម្លើយឆ្លើយតបទៅនឹងទុកលំបាកទាំងអស់នោះតើបងប្អូនមានពេលសួរព្រះអង្គទេ
ព្រះអង្គហេតុអីបានឲ្យកូនជួបប្រទះរឿងបែបនេះព្រះអង្គហេតុអីបានជាដាក់កូននៅក្នុងបញ្ហានេះហេតុអីបានជាដាក់កូននៅក្នុងចំណោមមនុស្សទាំងអស់នេះហេតុអីបានជានាំបញ្ហានេះមកឲ្យកូនតាតាបញ្ហាទាំងអស់ហ្នឹងមកពីអរិយឲ្យមកពីព្រះអង្គព្រះអង្គកំពុងធ្វើបាបកូនមែនដែរសួរព្រះអង្គហ៎បងប្អូនអានគម្ពីរហាបាគុកឯងហោរាហាបាគុកនៅក្នុងគម្ពីរហាបាគុកគម្ពីរបទគម្ពីរហាបាគុកខ្លីទេគឺជាការសន្ទនារវាងហោរាហាបាគុកនិងព្រះហោរាហាបាគុកបានគាត់បានរស់នៅក្នុងសម័យដែលមានការតតឹងច្បាប់ច្រើនសម័យដែលគាត់ឃើញពីភាពអយុត្តិធម៌ច្រើនឃើញពីការទាស់តតឹងនឹងព្រះច្រើនហើយគាត់បានទូលទៅព្រះអង្គថាព្រះអង្គហេតុអីបានជាឲ្យភ្នែកកូនមើលឃើញការទុច្ចរិតទាំងអស់ហ្នឹងហេតុអីបានជាឲ្យភ្នែកកូនមើលឃើញសេចក្តីអយុត្តិធម៌ទាំងអស់ហ្នឹងហេតុអីបានជាឲ្យភ្នែករបស់កូនមើលឃើញការអាក្រក់ទាំងអស់ហ្នឹងហេតុអីទៅព្រះអង្គគាត់ទូលសួរទៅព្រះអង្គហើយព្រះអង្គក៏ឆ្លើយថាចូលពិចារណាមើលក្នុងសាសដតីទាំងប៉ុន្មានចូលមើលទៅហើយមានសេចក្តីអស្ចារ្យដល់ពលឹកចុះព្រះអង្គឆ្លើយថាព្រះអង្គនឹងឲ្យសាសមួយទៀតដែលអាក្រក់ជាងសាសនឹងដើម្បីមកជំនុំជម្រះសាសរបស់លោកហារ៉ាហាបាគុកនឹងទៀតនៅក្នុងហារ៉ាហាបាគុកបានរស់នៅក្នុងសម័យនៅក្នុងជំនាន់ជាមួយនឹងជនជាតិយូដាហើយនៅពេលនោះគឺមានការឈ្លានពានពីពួកបាប៊ីឡូនមានការឈ្លានពានចូលមកហើយទៅព្រះអង្គមានបន្ទូលថាព្រះអង្គជាអ្នកអនុញ្ញាតឲ្យមានការឈ្លានពាននោះកើតឡើងព្រះអង្គជាអ្នកអនុញ្ញាតឲ្យពួកបាប៊ីឡូនចូលមកឈ្លានពានដោយសារព្រះអង្គចង់ជំនុំជម្រះសាសយូដាព្រះអង្គចង់ជំនុំជម្រះសាសដែលកំពុងតែតតឹងទាស់នឹងព្រះអង្គហើយហារ៉ាហាបាគុកគាត់សួរទៅព្រះអង្គទេណាព្រះអង្គហេតុអីបានជាឲ្យអ្នកអាក្រក់មកជំនុំជម្រះអ្នកអាក្រក់ចង់និយាយថាអ្នកនោះអាក្រក់ជាងអ្នកដែលកំពុងតែអាក្រក់នេះទៅទៀតគាត់ចោទសួរទៅព្រះអង្គរហូតក៏ប៉ុន្តែព្រះអង្គមានបន្ទូលថានោះជាផែនការរបស់ព្រះអង្គហើយផែនការរបស់ព្រះអង្គតែងតែអស្ចារ្យជាងផែនការដែលយើងនឹកគិតឃើញអរិយាប័ត្រល្អមួយដែលខ្ញុំរៀនពីហោរាហាបាគុគឺហោរាហាបាគុលោកមានលោកឆ្លើយទៅព្រះអង្គដោយសេចក្តីអធិដ្ឋានដំបូងគាត់សួរទូលព្រះអង្គព្រះអង្គហេតុអីបានចេះហេតុអីបានចោះនៅពេលដែលព្រះអង្គឆ្លើយមកវិញគាត់ឆ្លើយតបទៅព្រះអង្គដោយសេចក្តីអធិដ្ឋានដោយសេចក្តីអធិដ្ឋានព្រមទាំងសរសើរដំកើងព្រះអង្គហើយនៅក្នុងគម្ពីរហាបាគុជំពូក3ខ17លោកហាបាគុបានទូលទៅព្រះអង្គថាទោះបើដើមល្វាមិនមានផ្កាក៏ឥតមានផ្លែទំពាំងបាយជូរហើយផលនៃដើមអូលីវក៏ខានមានស្រែចម្ការឥតបង្កើតបានអាហារវងជៀមត្រូវបាត់ចេញពីក្រោលហើយគ្មានគោនៅក្នុងខ្នងក៏ដោយគង់តែខ្ញុំនឹងរីករាយដោយសារព្រះយេហូវ៉ាខ្ញុំនឹងអរសប្បាយក្នុងព្រះដ៏ជួយសង្គ្រោះខ្ញុំដែរជាអរិយប័ត្រដែលជាគំរូសម្រាប់យើងទាំងអស់គ្នានៅពេលដែលយើងជួបទុក្ខលំបាកតែយើងបន្ទោសព្រះដែរឬអត់តែយើងចងែងចងាងហោរាហាបាគុគាត់សួរព្រះអង្គមែនក៏ប៉ុន្តែគាត់អត់មានអកប្បកិរិយាណាមួយដែលបន្ទុកចិត្តព្រះអង្គទេដូចជាកូនដែលទុកចិត្តឪពុកម្ដាយក៏ប៉ុន្តែមានសិទ្ធនឹងសួរថាប៉ាមិនបានធ្វើអញ្ចឹងដាក់កូនម៉ាក់មិនបានធ្វើអញ្ចឹងដាក់កូនហើយព្រះអង្គដូចជាឪពុកម្ដាយដែរគឺបានពន្យល់ទៅវិញហើយធ្វើឲ្យកូននោះទទួលហើយធ្វើឲ្យហោរាហាបាគុបានទទួលហើយបញ្ចប់
ការសន្ទនាជាមួយព្រះអង្គដោយសេចក្តីអធិដ្ឋានតែបើសិនជាមិនប្រយ័ត្នយើងអាចនឹងមានអាកប្បកិរិយាមិនល្អទៅកាន់ព្រះអង្គបើសិនជាយើងអត់មានគ្រឹះនៅក្នុងខ្លួនអត់មានទំនុកចិត្តថាព្រះអង្គគឺជាអ្នកដឹកនាំព្រះអង្គគឺជាអ្នកដែលមានអំណាចសពគ្រប់នោះទេហើយព្រះអង្គមានសេចក្តីស្រឡាញ់ចំពោះយើងទាំងអស់គ្នាយើងអាចនឹងថ្ងៃណាមួយយើងអាចនឹងសួរថាព្រះអង្គនៅស្រឡាញ់កូនទៀតអត់សំណួរនេះខ្ញុំខ្លួនឯងធ្លាប់សួរទៅព្រះអង្គស្រឡាញ់កូនអត់នៅពេលដែលខ្ញុំរងទុក្ខលំបាកហើយពិបាកព្រះអង្គនៅស្រឡាញ់កូនទៀតអត់ក៏ប៉ុន្តែសួររបៀបថាសួរដូចយើងសួរទៅឪពុកឬក៏ម្ដាយយើងនៅស្រឡាញ់កូនអត់មិនឲ្យកូនជួបនៅការលំបាកបែបហ្នឹងក៏ប៉ុន្តែការឆ្លើយតបរបស់ព្រះអង្គគឺផ្អែមល្ហែមហើយព្រះអង្គមានអីដែលអស្ចារ្យយើងទុកចិត្តទៅលើផែនការដែលហួសពីការគិតរបស់យើងអ្វីដែលចិត្តរបស់យើងមិនដែលគិតដល់ហើយភ្នែករបស់យើងមិនដែលនឹកឃើញបានកើតឡើងដែលនោះគឺជាការឆ្លើយតបដ៏ផ្អែមល្ហែមការឆ្លើយតបដែលពោពេញទៅដោយសេចក្តីស្រឡាញ់ពីព្រះអង្គមកវិញសូមបន្តទៅស្លាយមួយទៀតកំពីហាបាគុគឺជាចម្លើយមួយក្នុងចំណោមចម្លើយផ្សេងៗទៅនឹងសេចក្តីទុកលំបាករបស់យើងគ្រប់គ្នាហើយសូមបញ្ជាក់រូបនេះមិនមែនជារូបខ្ញុំទេគឺជារូបដែលខ្ញុំយកចេញពីអ៊ីនធឺណិតទេអាចនឹងស្តៀងខ្ញុំក៏ប៉ុន្តែមិនមែនខ្ញុំទេហាបាគុគឺជាបទគម្ពីរដែលលើកទឹកចិត្តទៅដល់យើងក្នុងគ្រាទុកលំបាកខគម្ពីរដែលលើកទឹកចិត្តមួយទៀតគឺខគម្ពីរទំនុកដំកើងចំពោះ91ខ្ញុំនឹងមិនអានជូនទេក៏ប៉ុន្តែបងប្អូនអាចកាត់ខគម្ពីរនេះទុកឬក៏បងប្អូនខ្លះអាចនឹងចាំនៅក្នុងចិត្តផងក៏មិនដឹងនៅខគម្ពីរទំនុកគម្ពីរទំនុកដំកើងចំពោះ91នេះខ្ញុំធ្លាប់អានសភៅមួយសភៅហ្នឹងជាភាសាអង់គ្លេសដាក់ចំណងជើងថា Ordeal in Cambodiaចំណងជើងខ្មែរដែលយើងបានបកប្រែយើងមិនទាន់ចេញចំណងជើងផ្លូវការជាភាសាខ្មែរនៅឡើយគេក៏ប៉ុន្តែអាចបកប្រែថាគ្រាដល់លំបាកវេទនាមួយនៅប្រទេសកម្ពុជាហើយនៅក្នុងសភៅនោះបាននិយាយអំពីគ្រួសារដែលមានប្តីនិងប្រពន្ធហើយនិងកូនប្តីនិងប្រពន្ធនិងកូនអាយុ2ខែនោះគឺបានរស់នៅក្នុងទីក្រុងភ្នំពេញក្នុងគណៈដែលខ្មែរក្រហមកំពុងតែកាន់កាប់ទឹកដីខ្មែរក្រហមកំពុងតែមានជ័យជំនះហើយប្តីប្រពន្ធពីរនាក់នោះត្រូវបានប្រធានរបស់គាត់ដែលនៅស្រុកក្រៅផ្ញើសម្បត្តិមកហើយចង់ស្នើឲ្យគាត់ទៅបរទេសដើម្បីឲ្យរួចផុតពីទុក្ខលំបាកក៏ប៉ុន្តែប្តីប្រពន្ធពីរនាក់ដែលបានសម្រេចចិត្តថានៅបម្រើព្រះអង្គនៅក្នុងប្រទេសកម្ពុជាបានសម្រេចចិត្តថានៅប្រទេសកម្ពុជាបន្តទៀតទោះជាកំពុងតែមានបញ្ហាក៏ដោយហើយដែលខ្ញុំធ្វើឲ្យខ្ញុំស្ញាយបំផុតគឺយើងដឹងទាំងអស់គ្នាថាខ្មែរក្រហមយកជ័យជំនះនៅលើទីក្រុងភ្នំពេញកាលពីខែមេសាឆ្នាំ1975ខែមេសាគឺជាឆ្នាំដែលគួរជាខែដ៏រីករាយសម្រាប់ប្រជាជនកម្ពុជាដោយសារខែមេសាគឺជាខែចូលឆ្នាំហើយនៅថ្ងៃ17មេសាគឺខ្មែរក្រហមគាត់ចូលមកដល់ភ្នំពេញហើយគាត់យកជ័យជំនះបានលើទីក្រុងភ្នំពេញហើយក៏ប៉ុន្តែមុនថ្ងៃ17ហ្នឹងគឺថ្ងៃ13 14 15ក្រុមគ្រួសារដែលខ្ញុំលើកឡើងមិញហ្នឹងមានប្តីនិងប្រពន្ធដែលជាអ្នកបម្រើព្រះអង្គហ្នឹងគាត់នៅតែរៀបចំ conference មួយគាត់រៀបចំជាកិច្ចប្រជុំមួយជាសន្និសីទមួយជាមួយនឹងនិស្សិតស្ម័គ្រចិត្តធ្វើឡើងនៅតែខ្មៅបងប្អូនគិតមើលប្រទេសកំពុងតែវឹកវរកំពុងតែ
មានក្របផ្លោងទៅវិញទៅមកហើយកំពុងតែធ្លាក់ទៅក្នុងមហន្តរាយហើយក៏ប៉ុន្តែលោកទាំងពីរនៅតែរួមគ្នាជាមួយនឹងអ្នកបម្រើព្រះផ្សេងទៀតនៅក្នុងការរៀបចំជាវគ្គបណ្ដុះបណ្ដាលមួយនៅសាលាព្រះគម្ពីរនៅទីក្រុងតាខ្មៅហើយមាននិស្សិតចូលរួមចំនួនប្រហែលជា100នាក់ចូលរួមនៅក្នុងវគ្គបណ្ដុះបណ្ដាលនោះហើយពួកគាត់បានចាប់ផ្ដើមនៅថ្ងៃចូលឆ្នាំចាប់ផ្ដើមវគ្គបណ្ដុះបណ្ដាលនៅពេលដែលចាប់ផ្ដើមកំពុងតែចាប់ផ្ដើមវគ្គបណ្ដុះបណ្ដាលកំពុងតែចាប់ផ្ដើមនៅម៉ោងទី1បែបនេះគឺស្រាប់តែក្របផ្លោងបាញ់ប្រសាទនៅជុំវិញអាគារដែលពួកគាត់កំពុងតែមានវគ្គបណ្ដុះបណ្ដាលនឹងហើយដោយសារតែក្របផ្លោងគឺបាញ់តម្រង់ជាទូទៅគេបាញ់ទៅរកអាគារហើយដូច្នោះហើយពួកគាត់ក៏នាំនិស្សិតទាំងអស់គ្នាទៅក្រាបនៅលើស្មៅនៅខាងក្រៅអាគារវិញក្រាបនៅលើស្មៅហើយក្នុងខណៈដែលកំពុងតែក្រាបនៅលើស្មៅនឹងគឺពួកគាត់បានសូត្រគម្ពីរទំនុកដំកើងចំពោះ91ហើយពួកគាត់ទាំងអស់គ្នាបានរៀបចំនៅក្នុងការត្រឡប់មកទីក្រុងភ្នំពេញវិញដោយមានសុវត្ថិភាពហើយបងប្អូនសម័យមើលបើសិនជាក្នុងស្ថានភាពបែបនោះខគម្ពីរទំនុកដំកើងចំពោះ91គឺជាខគម្ពីរដែលលើកទឹកចិត្តខ្លាំងបំផុតនៅក្នុងខណៈដែលមានគ្រោះអាសន្ននៅក្នុងខណៈដែលកំពុងតែមានបញ្ហាហើយក្រុមគ្រួសារដែលខ្ញុំលើកឡើងម្បាញ់មិញហ្នឹងអ្នកបំរើព្រះអង្គពីអ្នកប្តីប្រពន្ធដែលខ្ញុំលើកឡើងម្បាញ់មិញហ្នឹងគ្មានអ្នកណាផ្សេងទេគឺក្រៅពីលោកគ្រូតាំងវិហួងនិងអ្នកគ្រូសំមឿនយើងនឹងឯងគម្ពីររ៉ូមក៏ដូចគ្នានៅក្នុងគម្ពីររ៉ូមចំពោះ8ខ28ដែលជាគម្ពីរលើកទឹកចិត្តរបស់យើងទាំងអស់គ្នានៅក្នុងគ្រាទុកលំបាកបងប្អូនខ្លះអាចនឹងចាំខគម្ពីរនេះរត់មាត់តែម្ដងមែនទេមានអ្នកណាអាចចាំរត់មាត់ទេគម្ពីររ៉ូមខ8ចំពោះ28ចំពោះ8ខ28តែយើងដឹងថាសូមឲ្យយើងអាចនឹងអានទាំងអស់គ្នាតែយើងដឹងថាគ្រប់ការទាំងអស់ផ្សំគ្នាសម្រាប់សេចក្តីល្អរបស់ពួកអ្នកដែលស្រឡាញ់ព្រះគឺដល់ពួកអ្នកដែលត្រង់ហៅមកតាមព្រះតម្រិះត្រង់នេះគឺជាខលើកទឹកចិត្តនៅពេលដែលយើងជួបនឹងទុកលំបាកថាអ្វីទាំងអស់ដែលកើតឡើងគឺផ្សំគ្នាបានជាគ្រប់ការទាំងអស់ផ្សំគ្នាសម្រាប់សេចក្តីល្អសម្រាប់យើងទាំងអស់គ្នាដែលស្រឡាញ់ព្រះដែលព្រះអង្គហៅមកខគម្ពីរមួយទៀតដែលជាការលើកទឹកចិត្តគឺគម្ពីរថេសាឡូនីកពីថៃថាលនិចចម្ពុក5ខ16ដល់ខ22គឺព្រះអង្គមានបន្ទូលថាចូលអសប្បាយជានិចចូលអធិដ្ឋានឥតឈប់ឈរខ17នេះសំខាន់ជាងគេចូលអធិដ្ឋានឥតឈប់ឈរព្រះអង្គផ្ដល់សេរីភាពព្រះអង្គផ្ដល់នូវលទ្ធភាពរបស់យើងនៅក្នុងការចូលទៅជួបព្រះអង្គគ្រប់ទីកន្លែងគ្រប់ពេលវេលាតែគ្រាន់តែយើងអធិដ្ឋានឥតឈប់ឈរហើយព្រះអង្គអត់មានតម្រូវថាយើងត្រូវតែអធិដ្ឋានបែបនេះអធិដ្ឋានបែបនោះឬក៏មានកាយវិការបែបនេះឬក៏បែបនោះក៏ប៉ុន្តែព្រះអង្គអនុញ្ញាតឲ្យយើងជាកូនស្ងួនភ្ងារបស់ព្រះអង្គអាចចូលទៅព្រះអង្គអាចអធិដ្ឋានទូលទៅព្រះអង្គគ្រប់ពេល
គ្រប់ខណៈទាំងអស់ទោះបីជាយើងកំពុងតែរងនៅគ្រោះថ្នាក់ទោះបីជាយើងកំពុងតែសុបាយឬទោះបីជាយើងកំពុងតែក្នុងស្ថានភាពបែបណាក៏ដោយចូលអធិដ្ឋានឥតឈប់ឈរចូលអរព្រះគុណក្នុងគ្រប់ការទាំងអស់ពីព្រោះព្រះទ្រង់សព្ទព្រះហឫទ័យឲ្យអ្នករាល់គ្នាធ្វើយ៉ាងដូច្នោះដោយនៅព្រះគ្រីស្ទយេស៊ូវកុំឲ្យពន្លត់ព្រះវិញ្ញាណកន្លែងខ្លះគឺជាសារបញ្ជារបស់ព្រះអង្គកន្លែងខ្លះគឺជាសារហាមឃាត់របស់ព្រះអង្គព្រះអង្គបញ្ជាឲ្យយើងធ្វើអីឲ្យយើងអរសប្បាយឲ្យយើងអធិដ្ឋានឥតឈប់ឈរឲ្យយើងអរព្រះគុណក្នុងគ្រប់ការទាំងអស់តែព្រះអង្គហាមរឿងអីកុំឲ្យពន្លត់ព្រះវិញ្ញាណហាមយើងមិនឲ្យពន្លត់ព្រះវិញ្ញាណទេទោះជារងនៅទុកលំបាកបែបណាក៏ដោយគឺជាការដាស់តឿនជាសារដាស់តឿនសម្រាប់យើងរាល់គ្នាកុំឲ្យមានអារម្មណ៍ថាទុកលំបាកព្រះអង្គខ្ញុំឈប់ជឿព្រះអង្គហើយដោយសារព្រះអង្គធ្វើឲ្យខ្ញុំរងទុកលំបាកនេះគឺជាការទាស់ទៅតឹងនឹងព្រះបន្ទូលព្រះអង្គហើយព្រោះព្រះអង្គមានបន្ទូលថាកុំឲ្យពន្លត់ព្រះវិញ្ញាណកុំឲ្យមើលងាយការអធិប្បាយឡើយចូលលោមើលគ្រប់ទាំងអស់ហើយកាន់ខ្ជាប់តាមសេចក្តីដែលត្រឹមត្រូវចូលជៀសចេញពីសេចក្តីអាក្រក់គ្រប់យ៉ាងគឺជាសារបញ្ជាផងគឺជាសារហាមឃាត់របស់ព្រះអង្គផងនៅក្នុងខកំពីថេសាឡូនីកខ្សែទី1ចំពុក5ខ16ដល់ខ22នេះគឺយើងធ្វើយ៉ាងណាយើងនៅកាន់ខ្ជាប់ជាមួយនឹងព្រះអង្គកុំឲ្យយើងមានអារម្មណ៍ថាយើងបដិសេធព្រះអង្គឬមួយក៏យើងពន្លត់ព្រះវិញ្ញាណនៅក្នុងខ្លួនយើងឡើយតែសូមឲ្យយើងថែរក្សាព្រះវិញ្ញាណដែលព្រះអង្គបញ្ចាំទុកនៅក្នុងចិត្តរបស់យើងរាល់គ្នាសូមឲ្យយើងនៅកាន់ខ្ជាប់ជាមួយនឹងព្រះអង្គលុះដល់ថ្ងៃមួយហើយដោយជឿហើយទុកចិត្តថាព្រះអង្គមានគ្រប់សពទាំងអំណាចព្រះចេស្តាព្រះអង្គមានផែនការដ៏អស្ចារ្យសម្រាប់យើងរាល់គ្នាសូមតទៅស្លាយមួយទៀតព្រះអង្គអស្ចារ្យមែនតែនព្រះដែលយើងជឿគឺព្រះអង្គមានសណ្ដាប់ធ្នាប់ព្រះអង្គមានសេចក្តីស្រឡាញ់ព្រះអង្គមានផែនការសម្រាប់យើងទាំងអស់គ្នាហើយរបៀបដែលព្រះអង្គប្រាប់យើងមិនត្រឹមតែជាពាក្យដែលបញ្ជាឲ្យយើងធ្វើអ្វីមួយឬក៏ហាមឃាត់មិនឲ្យយើងធ្វើអ្វីទៅគឺមានថែមទាំងមានឧទាហរណ៍ឲ្យយើងមើលទៀតបងមានតែឧទាហរណ៍ទៀតបើសិនជាយើងទៅសាលារៀនបងប្អូនអាចនឹងដូចខ្ញុំដែរខ្ញុំចូលចិត្តស្ដាប់គ្រូបង្រៀនណាដែលគាត់មានទាំងទ្រឹស្ដីឲ្យយើងហើយមានទាំងឧទាហរណ៍ទៀតមែនទេបងប្អូនដូចខ្ញុំហ៎ទៅរៀនគឺចង់ស្ដាប់ទាំងទ្រឹស្ដីចង់ស្ដាប់ទាំងឧទាហរណ៍ព្រះអង្គដូចគ្នាព្រះអង្គគឺព្រះអង្គឲ្យយើងទាំងពាក្យបញ្ជាព្រះបន្ទូលបញ្ជាព្រះបន្ទូលហាមឃាត់ឲ្យយើងរស់នៅតាមរបៀបរបស់ព្រះអង្គហើយថែមទាំងមានឧទាហរណ៍ឲ្យយើងដើម្បីរៀនសូត្រទៅទៀតមានស្ត្រីចំនួន5រូបដែលអាចយើងអាចលើកជាឧទាហរណ៍ស្ត្រីដែលបានរងនៅទុកលំបាកក៏ប៉ុន្តែស្ត្រីដែលនៅជាប់នឹងព្រះអង្គស្ត្រីដែលមិនបានពន្លត់ព្រះវិញ្ញាណហើយបានយកឈ្នះលើទុកលំបាកទាំងនោះបើសិនជាបងប្អូនមើលទៅស្ត្រីទី1ដែលខ្ញុំបទពិសោធន៍របស់ស្ត្រីទី1ដែលលើកឡើងគឺនាងហាកានាងហាកាគឺជាបាវបំរើរបស់នាងសារ៉ាដែលជាប្រពន្ធរបស់លោកអាប់រ៉ាហាំហើយក្នុងខណៈដែលលោកអាប់រ៉ាហាំនិងនាងសារ៉ាកំពុងតែរង់ចាំសេចក្តីសន្យារបស់ព្រះអង្គថានឹងអនុញ្ញាតឲ្យលោកទាំងពីរអ្នកមានកូននៅគ្រាដែលចាស់ទៅចាំយូរពេកព្រះអង្គអើយបែបមិនកាលណាបានឲ្យកូនមកព្រោះពួកគាត់កាន់តែចាស់ទៅរហូតពួកគាត់លែងគិតថា
នឹងបានកូនហើយជាពិសេសគឺសារ៉ាថែមទាំងសោយទៀតនៅពេលដែលព្រះអង្គមានបន្ទូលទៅកាន់អាប់រ៉ាហាំថានឹងនាងនឹងមានកូននៅពេលដែលចាំយូរពេកទៅនាងសារ៉ាក៏ឲ្យបាវស្រីរបស់ខ្លួនគឺនាងហាការនឹងទៅចូលទៅឯលោកអាប់រ៉ាហាំហើយមានកូនហើយមានកូននៅពេលដែលនាងចាប់ដើមតងន់នាងហាការដែលជាបាវស្រីនឹងចាប់ដើមមានតងន់ចាប់ដើមក្រអឺតកតមហើយមើលងាយនាងដែលជាប្រពន្ធដើមឬក៏ជាចៅហ្វាយរបស់ខ្លួនទៅវិញហើយនៅពេលមួយគឺនាងសារ៉ាគាត់បានធ្វើបាបធ្វើទុកបុកម្នេញដល់នាងហាការរហូតដល់នាងទ្រាំមិនបាននាងក៏រត់ចេញទៅនាងរត់ចេញទៅទៅដល់ទីរហោឋានមួយដែលនាងកំពុងតែរងទុកវេទនានាងប្រហែលជាកំពុងតែពិបាកចិត្តកំពុងតែយំគគ្រូកស្រាប់តែទេវតានៃព្រះអង្គលេចឡើងនាងគិតមើលថាព្រះអង្គមានសេចក្តីស្រឡាញ់ចំពោះមនុស្សគ្រប់រូបចំពោះមនុស្សគ្រប់ឋានៈចំពោះមនុស្សដែលស្ថិតនៅក្នុងគ្រប់កលៈទេសៈបើមើលទៅនាងហាការគាត់ជាបាវស្រីគាត់ជាអ្នកបម្រើក៏ប៉ុន្តែព្រះអង្គនៅតែបារម្ភព្រះអង្គនៅតែអណិតមេត្តាដល់នាងនៅក្នុងគម្ពីរលោកុត្តរជំពូក16បើសិនជាបងប្អូនមានឱកាសបានអានគម្ពីរនេះបងប្អូននឹងឃើញនៅក្នុងជំពូក16នៅក្នុងជំពូក16ខ7ទេវតានៃព្រះយេហូវ៉ាទ្រង់ឃើញនាងនៅទីរហោឋានជិតក្បាលទឹកមួយគឺជាក្បាលទឹកដែលនៅតាមផ្លូវទៅឯស្រុកសាលទ្រង់មានបន្ទូលសួរថាណេហាការបាវសារាយអើយតើឯងមកពីណាហើយគិតទៅឯណានឹងនាងទូលឆ្លើយនឹងទេវតាខ្ញុំម្ចាស់រត់ចេញពីសារាជាចៅហ្វាយរបស់ខ្ញុំម្ចាស់មកនោះទេវតានៃព្រះយេហូវ៉ាទ្រង់មានបន្ទូលទៅនាងថាចូលវិលទៅឯចៅហ្វាយឯងវិញទៅហើយចុះចូលនឹងអំណាចរបស់គាត់វិញនាងសារានាងសូម្បីតែខ្លួននាងតល់ក៏នាងនឹកអស្ចារ្យក្នុងចិត្តថាព្រះអង្គនៅតែទាត់ឃើញនាងហើយដោយសារតែនាងរងទុក្ខលំបាកហើយព្រះនៅតែទាត់ឃើញនាងបានជានាងនោះនាងក៏ហៅព្រះនាមព្រះយេហូវ៉ាដែលកំពុងមានបន្ទូលនឹងនាងថាព្រះដ៏ទាត់ឃើញត្បិតនាងគិតថានៅទីនោះអញបានឃើញព្រះដែលទ្រង់ទាត់ឃើញអញទេតើគឺនាងប្រហែលជាមិនគិតទេថាព្រះបានឃើញនាងកំពុងរងទុក្ខលំបាកហើយបានបញ្ជូនអ្នកនាំសារគឺជាទេវតារបស់ព្រះដើម្បីមកជួបនឹងនាងនៅចុងបំផុតគឺសារ៉ាគាត់បានកូនហើយកូននោះទោះបីតែចុងក្រោយមកគាត់ត្រូវបានបណ្ដេញចេញពីផ្ទះរបស់លោកអាប់រ៉ាហាំទៅក៏ប៉ុន្តែព្រះបានប្រទានពរគាត់ហើយនឹងកូនរបស់គាត់អ៊ីស្ម៉ាអែលឲ្យក្លាយទៅជាអ្នកបាញ់ធ្នូហើយក្រោយមកទៀតគេបង្កើតជាជាតិសាសន៍មួយទៅស្ត្រីទី2ដែលយកឈ្នះលើសេចក្តីទុក្ខលំបាកបានដែរដោយនៅដោយការកាន់ខ្ជាប់ជាមួយនឹងព្រះបន្ទូលរបស់ព្រះអង្គការសន្យាជាមួយព្រះអង្គគឺនាងហាណាបើសិនជាបងប្អូនមើលនៅក្នុងគម្ពីរសាមយូអែលខ្សែទី1គឺបងប្អូននឹងឃើញជីវិតរបស់នាងហាណានាងហាណាគឺជាប្រពន្ធម្នាក់ក្នុងចំណោមប្រពន្ធផ្សេងរបស់ប្តីហើយករណីរបស់នាងសារ៉ាគឺព្រះអង្គមានបន្ទូលសន្យាថានាងនឹងមានកូនក៏ប៉ុន្តែនាងហាណាវិញគឺព្រះអង្គបានបង្ខាំងផ្ទៃរបស់នាងតែម្ដងព្រះអង្គអត់មានការសន្យាទៅលើនាងហាណាថានាងនឹងមានកូននៅពេលចាស់ទៅឬក៏នាងនឹងមានកូននៅពេលណាមួយទេគឺព្រះអង្គបង្ខាំងផ្ទៃតែម្ដងសម័យមើលនៅពេលដែលព្រះដែលយើងគោរពឬក៏ឪពុកម្ដាយដែលយើងស្រឡាញ់បានធ្វើអ្វីមួយដែលយើងមិនសប្បាយចិត្ត
នៅពេលដែលព្រះបង្ខាំងផ្ទៃរបស់ហានាហានាសប្បាយចិត្តអត់ហានាជិះជំនួសឲ្យការដែលខឹងសម្បាជំនួសឲ្យការដែលស្រែកលោឡាទៅរកព្រះអង្គក៏ប៉ុន្តែអិរិយាបថរបស់ហានាគឺគាត់បានយំដាក់ព្រះអង្គនៅក្នុងខបទកម្ពីសាំយូអែលខ្សែទី1ចំពុក1ខ10នាងហានាគណៈនោះនាងមានសេចក្តីជូរល្វីងក្នុងចិត្តណាស់ពីថាជូរល្វីងនឹងគឺមានន័យធ្វើឲ្យយើងមានអារម្មណ៍ថាយើងធ្លាប់មានភាពជូរល្វីងនឹងដែរឬអត់មានន័យជូរល្វីងក្នុងចិត្តណាស់ក៏អធិដ្ឋានដល់ព្រះយេហូវ៉ាទាំងយំអណ្ដើតអណ្ដកយើងទាំងអស់គ្នាធ្លាប់យំដាក់ព្រះអង្គហ៎ធ្លាប់នាងហានាដូចគ្នាគឺយំដាក់ព្រះអង្គយំអណ្ដើតអណ្ដកហើយមែនតែនទៅប្តីរបស់នាងនិយាយទៅកាន់នាងថាហានាអើយហេតុអីបានជានាងមិនសប្បាយចិត្តតើការដែលមានខ្ញុំនេះមិនប្រសើរជាជាងមានកូនប្រុស10នាក់ទេឬអីប្តីស្រឡាញ់នាងហានាណាស់តែនាងហានាខ្លួនឯងគាត់ចង់បានកូនដោយសារតែអីដោយសារប្រពន្ធម្នាក់ទៀតរបស់ប្តីនោះគឺតែងតែធ្វើទុកបុកម្នេញតែងតែគូវិវាទរបស់នាងនឹងតែងតែគុំរកគួននាងជាខ្លាំងចង់ឲ្យនាងកើតសេចក្តីកំហឹងដោយព្រោះព្រះយេហូវ៉ាបង្ខាំងផ្ទៃគេរកគួនយ៉ាងណាក៏ដោយឲ្យនាងមានកំហឹងចំពោះព្រះក៏ដោយក៏នាងមិនមានកំហឹងចំពោះព្រះក៏ប៉ុន្តែនាងបែរជាអធិដ្ឋានទៅព្រះដោយយំអណ្ដើតអណ្ដកហើយចុងក្រោយគឺព្រះបានប្រទានឲ្យនាងនៅកូនប្រុសមួយហើយកូននាងបានសន្យាជាមួយព្រះថាបើសិនជាទូបង្គំបានកូនប្រុសទូបង្គំនឹងថ្វាយកូននោះទៅព្រះអង្គហើយនាងធ្វើតាមសន្យាដែលកូននាំកូននោះទៅព្រះវិហារថ្វាយព្រះអង្គក្រោយមកទៀតព្រះអង្គមិនត្រឹមតែប្រទានកូនមួយដល់នាងទេគឺព្រះអង្គប្រទានឲ្យនាងបានបង្កើតនៅកូនប្រុស3កូនស្រី2ថែមទៀតនឹងគឺដោយសារតែការដែលនៅខ្ជាប់ខ្ជួនជាមួយព្រះអង្គមិនខឹងសម្បាមិនបញ្ចេញសេចក្តីកំហឹងក៏ប៉ុន្តែនៅតែទុកចិត្តថាព្រះអង្គមានផែនការសម្រាប់ជីវិតរបស់នាងឧទាហរណ៍ទី3គឺនាងរស់ទាំងអស់គ្នាសុទ្ធតែស្គាល់នាងរស់ហើយនៅក្នុងគម្ពីរនាងរស់ដែលគាត់គឺជាស្ត្រីដែលសះដតីសះម៉ូអាប់ដែលបានរៀបការជាមួយនឹងកូនប្រុសរបស់នាងណាអូមីដែលជាសះយូដាហើយបន្ទាប់ពីកូនប្រុសរបស់នាងណាអូមីបានស្លាប់ទៅនាងរស់នៅតែបន្តរស់នៅជាមួយនឹងម្ដាយក្មេកគាត់នៅតែបម្រើហើយថែទាំម្ដាយក្មេកដូចជាម្ដាយរបស់ខ្លួនហើយប្រតិបត្តិចំពោះគាត់បានល្អនៅក្នុងខកំពីនាងរស់នៅក្នុងខកំពីនាងរស់ចំពុក1ខ16នាងឆ្លើយទៅម្ដាយក្មេកព្រោះម្ដាយក្មេកពេលហ្នឹងគាត់បានប្រាប់ឲ្យនាងថាទៅរកម្ដាយពុកម្ដាយរបស់នាងវិញទៅព្រោះកូនខ្ញុំស្លាប់ហើយក៏ប៉ុន្តែនាងថាសូមកុំទទូចឲ្យខ្ញុំទៅចោលអ្នកម្ដាយនិងវិលទៅវិញលែងតាមអ្នកម្ដាយនោះឡើយត្បិតកន្លែងណាដែលអ្នកម្ដាយអញ្ជើញទៅនោះខ្ញុំនឹងទៅតាមហើយកន្លែងដែលអ្នកម្ដាយស្នាក់នៅនោះខ្ញុំក៏នៅដែរសះរបស់អ្នកម្ដាយនឹងបានជាសះរបស់ខ្ញុំហើយព្រះរបស់អ្នកម្ដាយនឹងបានជាព្រះរបស់ខ្ញុំដែរទាំងណាអូមីនិងនាងរស់គឺមានវិបត្តិហិរញ្ញវត្ថុវិបត្តិផ្នែកសេដ្ឋកិច្ចដោយសារតែបរោះដែលនៅផ្ទះបានស្លាប់អស់ហើយគឺជំនាន់នោះគឺបរោះជាអ្នករកអាហារបរោះជាអ្នកចេញទៅ
នៅក្នុងការប្រកបរបរដើម្បីចិញ្ចឹមស្រីស្រីនៅក្នុងផ្ទះតែនៅពេលដែលបរោះស្លាប់អស់តើស្រីស្រីបានអីរំពឹងក៏ប៉ុន្តែម្ដាយក្មេកហើយនឹងកូនប្រសាបានតស៊ូជាមួយគ្នាហើយជាពិសេសនាងរស់នាងឧស្សាហ៍ព្យាយាមនាងទៅនៅជាមួយម្ដាយក្មេកហើយនាងបានទៅរើសស្រូវពីស្រែរបស់គេហើយបើតាមខកំបត់កំពីនាងរស់គឺបង្ហាញពីអកប្បកិរិយាឧស្សាហ៍ព្យាយាមរបស់នាងហើយនឹងការប្រតិបត្តិដ៏ល្អរបស់នាងរហូតចុងក្រោយព្រះអង្គបានប្រទានពរឲ្យនាងបានរៀបការជាមួយនឹងលោកបូអូសដែលជាអ្នកមានស្ដុកស្ដម្ភនៅស្រុករបស់ម្ដាយក្មេករបស់នាងម្នាក់ទៀតគឺនាងអេសធើរនាងរស់គឺជាស្ត្រីក្រីក្រនាងហាកាគឺជាបាវបំរើក៏ប៉ុន្តែនាងអេសធើរគឺជាមហេសីរបស់ស្ដេចនាងអេសធើរមានតំណែងដ៏ខ្ពង់ខ្ពស់ក៏ប៉ុន្តែនាងនៅតែរងទុក្ខលំបាកនាងអេសធើរមានរូបសម្ផស្សល្អរហូតដល់ព្រះមហាក្សត្របានជ្រើសរើសនាងជាអគ្គមហេសីឲ្យស្រឡាញ់នាងរហូតដល់ពេលមួយស្ដេចនោះមានបន្ទូលទៅនាងកាន់នាង3ដងអេសធើរអើយតើនាងចង់បានអ្វីបើចង់បានមួយចំហៀងនគរក៏ឲ្យដែរនាងបានទទួលសេចក្តីស្រឡាញ់ដ៏ខ្លាំងពីស្វាមីរបស់នាងនាងមានឋានៈខ្ពង់ខ្ពស់ជាងស្ត្រីដទៃទៀតតែនាងនៅតែមានទុក្ខលំបាកទុក្ខលំបាកគឺនៅពេលដែលសះរបស់នាងត្រូវបានគេធ្វើទុក្ខបុកម្នេញនៅពេលនេះបើសិនជានាងជាមនុស្សអាត្មានិយមនាងនឹងសុខចិត្តឲ្យគេសម្លាប់អ្នកណាសម្លាប់ទៅព្រោះនាងអត់មានអ្នកណាដឹងថានាងគឺជាសះយូដាទេអត់មានអ្នកណាដឹងពីកំណើតរបស់នាងទេហើយនាងអាចបន្តរស់នៅក្នុងគំនរមាសប្រាក់បន្តរស់នៅក្នុងភាពសប្បាយរីករាយក៏ប៉ុន្តែនាងមិនធ្វើដូច្នោះទេនាងមានទំនឹងចិត្តដែលគិតអំពីសះរបស់នាងបងប្អូនរបស់នាងហើយដូច្នោះហើយនៅក្នុងគម្ពីរអេសធើរជំពូក4ខ16នាងបានសូមនាងបានជម្រាបទៅម៉ាដេកាយដែលជាឪពុកចិញ្ចឹមរបស់នាងឪពុកចិញ្ចឹមរបស់នាងថាសូមទៅប្រមូលពួកសាសយូដាដែលនៅក្នុងក្រុងស៊ូសានឲ្យប្រជុំគ្នាតមអត់ឲ្យខ្ញុំកុំឲ្យបរិភោគអ្វីទាំងជប់ទាំងថ្ងៃអស់រវាង3ថ្ងៃឯខ្ញុំនិងពួកស្រីបម្រើរបស់ខ្ញុំនឹងក៏នឹងតមដូចនោះដែរយ៉ាងនោះខ្ញុំនឹងចូលទៅគាល់ស្ដេចដែលជាការខុសច្បាប់ហើយបើខ្ញុំត្រូវស្លាប់ក៏ស្លាប់ទៅចុះពេលហ្នឹងនាងមានគម្រោងនឹងចូលទៅគាល់ស្ដេចដែលសាស្ដេចអត់បានហៅនាងទៅចូលគាល់ប្រហែលជា1ខែមកហើយហើយតាមច្បាប់នៅក្នុងព្រះរាជវាំងពេលហ្នឹងបើសិនជាស្ដេចអត់បានហៅនាងទៅទេព្រះមហាក្សត្រអត់បានហៅនាងទៅទេហើយនាងនៅតែទៅនោះនាងអាចនឹងមានទោសដល់ស្លាប់លើកលែងតែព្រះមហាក្សត្រប្រគល់ដំបងមាសឲ្យនាងបានជាសញ្ញាថានាងមិនបាច់យកនាងទៅសម្លាប់ទេក៏ប៉ុន្តែនាងបថុយណាស់នាងបថុយប្រឋានក៏ប៉ុន្តែមុននឹងបថុយប្រឋានហ្នឹងក៏នាងអធិដ្ឋានដោយតមអត់ហើយប្រមូលបងប្អូនទាំងអស់គ្នាឲ្យអធិដ្ឋានតមអត់3ថ្ងៃហើយចុងក្រោយនាងបានលើកឡើងថាហើយបើខ្ញុំត្រូវស្លាប់ក៏ស្លាប់ទៅចុះនៅពេលហ្នឹងគឺនាងអធិដ្ឋានទូលទៅព្រះអង្គដោយការទុកលំបាកហើយព្រះអង្គបានធ្វើការមែនមិនមែនដោយសារតែខ្លួននាងចូលទៅគាល់ព្រះមហាក្សត្រហើយបានជួយជីវិតរបស់ឪពុកចិញ្ចឹមរបស់នាងក៏ដូចជាសះរបស់នាងទេក៏ប៉ុន្តែដោយសារតែព្រះមហាក្សត្រស្រាប់តែនឹកឃើញទៅបើកសភៅដែលកត់ត្រាឡើងវិញថាលោកម៉ាដេកាយធ្លាប់ជួយដល់ព្រះមហាក្សត្រដោយសារតែ
លោកធ្លាប់បានលើកដំណឹងពីគេចង់គម្រាមធ្វើគុតស្ដាច់នោះគឺព្រះអង្គធ្វើការអស្ចារ្យហើយខ្ញុំសូមលើកទឹកចិត្តបើសិនជាបងប្អូនអត់ទាន់បានអានគម្ពីរនាងអេសធើទេសូមឲ្យអានគម្ពីរនេះទាំងស្រុងដើម្បីទទួលបានការលើកចិត្តទឹកចិត្តពីបទពិសោធន៍នៃការរស់នៅរបស់នាងអេសធើក៏ដូចជាស្ត្រីផ្សេងទៀតចុងក្រោយគឺនាងម៉ារីដែលជាមាតារបស់ព្រះយេស៊ូវខ្ញុំសូមអញ្ជើញបងប្អូនមើលទៅគម្ពីរលូកានៅពេលដែលទេវតារបស់ព្រះអង្គចូលមករកនាងកន្លងនៅក្នុងគម្ពីរលូកាជំពូក1ខ26កន្លង6ខែនោះមកព្រះទ្រង់បានចាត់ទេវតាកាព្រីយ៉ែលឲ្យទៅឯនាងព្រហ្មចារីយ៍ម្នាក់ដែលនៅភូមិណាសារ៉េតក្នុងស្រុកកាលីលេជាស្ត្រីដែលបានបំរុងទុកឲ្យមនុស្សម្នាក់ឈ្មោះយ៉ូសែបជាពូជលួងដាវីតនាងនោះឈ្មោះម៉ារីទេវតាក៏ចូលទៅឯនាងពោលថាជម្រាបសួរនាងឱនាងដែលប្រកបដោយព្រះគុណអើយព្រះអម្ចាស់ទ្រង់គង់ជាមួយនឹងនាងក្នុងបណ្ដាពួកស្រីស្រីនាងជាស្ត្រីមានពរពិតនាងមានសេចក្តីភ័ង្គដោយលើពាក្យនោះហើយរេះគិតក្នុងចិត្តខ្ញុំនឹងមិនអានបន្តទៀតទេក៏ប៉ុន្តែមានកន្លែងមួយដែលទេវតាឲ្យនាងនឹងមានគភ៌ប្រសូតបានបត្រាមួយយើងសម័យឃើញថាស្ត្រីព្រហ្មចារីយ៍ម្នាក់ស្រាប់តែទេវតាមកប្រាប់ថានាងនឹងមានគភ៌ប្រសូតបានបត្រាមួយទាំងយើងទាំងគាត់តាភ្ញាក់ផ្អើលហើយរន្ធត់ប៉ុណ្ណាទៅសម័យឃើញថាហើយសម័យនៅក្នុងសម័យកាលដែលនាងរស់នៅគឺជាសម័យកាលដែលមានភាពតឹងរឹងនៅក្នុងការរស់នៅរបស់ស្ត្រីទៅទៀតតែនៅក្នុងខួរក្បាលរបស់នាងពេលហ្នឹងនាងគិតឃើញអីតែនាងរងប្រឈមនឹងរស់ប្រត្រូវរស់ប្រឈមនឹងភាពអាម៉ាស់នោះយ៉ាងណានាងបានទូលសួរថាខ្ញុំមិនស្គាល់ប្រុសណាផងដូច្នេះតានឹងធ្វើដូចម្តេចឲ្យការនេះសម្រេចបានសំណួរនោះគឺជាសំណួរដល់បរិសុទ្ធសំណួរដែលត្រង់សួរទៅវិញថាខ្ញុំមិនដែរស្គាល់ប្រុសណាផងឲ្យខ្ញុំមានគាត់យ៉ាងម៉េចហើយក្នុងខួរក្បាលនាងកំពុងតែគិតថាតើខ្ញុំរស់រស់រងភាពអាម៉ាស់នោះយ៉ាងម៉េចនៅពេលដែលគេគ្រប់គ្នាគេថាខ្ញុំមានគាត់ដែលអត់ទាន់មានស្គាល់ប្រុសណាដែលអត់ទាន់មានបានរៀបការក៏ប៉ុន្តែទោះបីជារឿងទាំងនោះបានកើតឡើងនៅក្នុងខួរក្បាលរបស់នាងរងនូវភាពរន្ធត់ភាពភ្ញាក់ផ្អើលយ៉ាងណាក៏ដោយចុងក្រោយនាងម៉ារីនិយាយថាមើលខ្ញុំនេះជាអ្នកបម្រើរបស់ព្រះអម្ចាស់ដូច្នេះសូមឲ្យបានសម្រេចដូចជាពាក្យលោកចោះនាងទទួលស្ដាប់បង្គាប់ព្រះដោយយល់ព្រមទោះបីជាក្នុងចិត្តមានភាពភ័យខ្លាចមានទុកព្រួយមានកង្វល់ហើយសម័យឃើញថាមិនដឹងមានរឿងអីកើតឡើងក៏ដោយក៏ប៉ុន្តែនាងម៉ារីគឺជាស្ត្រីដែលស្ដាប់បង្គាប់គឺជាស្ត្រីដែលត្រូវបានជ្រើសរើសហើយសម័យមើលថានៅពេលដែលនាងបានបង្កើតព្រះយេស៊ូវមកហើយព្រះអង្គត្រូវរងទុក្ខលំបាកជាពិសេសនៅពេលដែលគេយកព្រះអង្គទៅឆ្កាងតើទឹកចិត្តជាម្ដាយមានសេចក្តីកង្វល់មានសេចក្តីទុកព្រួយមានសេចក្តីទុកលំបាកយ៉ាងណាបងប្អូនជាស្ត្រីហើយមានកូនប្រហែលជាយល់ពីអារម្មណ៍នេះក៏ប៉ុន្តែខ្ញុំចង់នៅចង់ជម្រាបថាទុក្ខលំបាកដែលស្ត្រីទាំង5រូបនៅក្នុងព្រះគម្ពីរបានជួបគឺជាទុក្ខលំបាកដែលមិនតិចជាងទុក្ខលំបាកដែលយើងកំពុងតែជួបប្រទះនៅលើលោកីយ៍នេះទេក៏ប៉ុន្តែពួកគាត់នៅតែខ្ជាប់ខ្ជួននឹងព្រះអង្គពួកគាត់នៅស្ដាប់បង្គាប់ព្រះអង្គទុកចិត្តព្រះអង្គនៅក្នុងគ្រប់ការទាំងអស់ហើយជាចុងក្រោយគឺព្រះអង្គប្រទានប្រពរដល់ពួកគាត់ហើយដូច្នេះហើយនេះជាសារលើកទឹកចិត្តដែលខ្ញុំចង់ឲ្យទាំងខ្ញុំដែរហើយនិងបងប្អូនដែរចងចាំអំពី
ជីវិតហើយនឹងបទពិសោធន៍នៃការស្ដាប់បង្គាប់របស់ស្ត្រីទាំង5រូបមានស្ត្រីផ្សេងផ្សេងទៀតនៅក្នុងព្រះគម្ពីរដែលរស់នៅក្នុងជីវិតដែលស្ដាប់បង្គាប់តែខ្ញុំសូមលើកឡើងតែ5រូបនឹងហើយនឹងខគម្ពីរផ្សេងទៀតជាច្រើនដែលជាខគម្ពីរលើកទឹកចិត្តដល់យើងទាំងអស់គ្នានៅក្នុងគ្រាទុក្ខលំបាកហើយសូមកុំឲ្យយើងពន្លត់ព្រះវិញ្ញាណក៏សូមកុំឲ្យយើងខាននៅក្នុងការអធិដ្ឋានឡើយត្បិតព្រះអង្គមានព្រះរាជបញ្ជាឲ្យយើងអធិដ្ឋានឥតឈប់ឈរហើយកាលណាយើងជាប់នៅក្នុងសេចក្តីជំនឿនោះយើងនឹងរស់នៅក្នុងគម្ពីរហាបាគុកព្រះអង្គមានបន្ទូលថាអ្នកដែលមនុស្សសុចរិតនឹងរស់ដោយសារសេចក្តីជំនឿហើយពាក្យនេះគឺបានលើកឡើង3ដងទៀតនៅក្នុងគម្ពីរសញ្ញាថ្មីគឺមនុស្សសុចរិតនឹងរស់ដោយសារសេចក្តីជំនឿហើយដូច្នេះហើយទោះបីជាពិភពលោកមានរឿងអ្វីក៏ដោយមានបញ្ហាអ្វីក៏ដោយសូមឲ្យយើងចាំថាយើងរស់ដោយសារសេចក្តីជំនឿសូមអរគុណព្រះអង្គខ្ញុំមានការលើកទឹកចិត្តប៉ុណ្ណឹងហើយនៅក្នុងស្លាយចុងក្រោយនេះគឺមានតែខគម្ពីរដែលខ្ញុំសូមលើកទឹកចិត្តឲ្យបងប្អូនតន្ទិញខគម្ពីរនេះខ្ញុំដែរគួរតែតន្ទិញឲ្យចាំហើយយើងនឹងនឹកចាំអំពីព្រះបន្ទូលរបស់ព្រះអង្គនៅពេលដែលយើងជួបការលំបាកហើយម្ដងទៀតរូបផ្កានេះគឺជារូបផ្កាដែលដុះនៅលើដុំថ្មហើយនៅតែរីកស្រស់ស្រាយសូមឲ្យយើងរស់នៅក្នុងជីវិតដែលទោះជាបាទរបស់យើងមានបញ្ហាក៏ដោយក្នុងចិត្តរបស់យើងខ្ទេចខ្ទាំយ៉ាងណាក៏ដោយក៏ប៉ុន្តែយើងនៅតែរីកដូចជាផ្កាហើយយើងអរសប្បាយជានិច្ចនៅក្នុងព្រះអង្គហើយយើងអធិដ្ឋានឥតឈប់ឈរសូមអរព្រះគុណព្រះអង្គ